អញ្ចឹងមិនមែនគេជេរអ្នកប្រាជ្ញទេប្រហែលសម្ដេចតាពិនសែមនៅតែក្មេងៗជេរឃើញទេហើយគាត់មានធាតអីវាធាតអត់ដូចលោកនោះទៅដើរមួយលោកវាអត់កើតទៅស្ដាប់លោកមិនកើតបើធាតវាមិនដូចលោកហើយអ្នកដែលជ្រះថ្លាមួយលោកបានទៅជួបគេសប្បាយចិត្តសឹងអីនោះមកពីអីវាមានធាតដូចលោកនោះមានសេចក្តីជ្រះថ្លាក្នុងការប្រតិបត្តិរបស់លោកនោះយេប៉ុន្តែនៅក្នុងមង្គលសូត្រនៅក្នុងមង្គលសូត្រក៏ព្រះអង្គសម្ដែងពីទោសនៃការសែបគប់គុណនៃការសែបគប់អសេវនាជាពេលណាំងការមិនសែបគប់បុគ្គលពេលបណ្ឌិតានញ្ញសេវនាការសែបគប់បណ្ឌិតយ៉ាងឲ្យលោកប្រាប់ទៀតបណ្ឌិតមានលក្ខណៈសម្គាល់ល្មិចគឺស្អាតដោយកាយស្អាតដោយវាចាស្អាតដោយចិត្តហើយបើយើងមិនយល់អាស្អាតនឹងដោយខ្លួនយើងយើងទៅរកច្រឡំអញ្ចឹងបើទោះតែយើងរៀនពីលក្ខណៈបណ្ឌិតពិតមែនប៉ុន្តែយើងរៀនពីអាតួស្អាតនឹងស្អីស្អាតដោយកាយគឺកាយកម្ម3មិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិនសែបសូរាបូកបញ្ចូលផងហ្នឹងផ្លូវកាយផ្លូវវាចាហ្នឹងគឺមិនកុហកមិននិយាយទគោះបោះបោកមិននិយាយញុះញង់មិននិយាយពាក្យរយរេអត់ប្រយោជន៍នេះហើយបើយើងចូលចិត្តតែនិយាយញុះញង់គេហើយយើងទៅចង់រាប់អានអ្នកអត់ញុះញង់មិនកើតវាមានតែចូលចិត្តអ្នកអេកអូចដូចគ្នាហ្នឹងហើយបានសបាយមិនចឹងវារត់ទៅរកគ្នាអញ្ចឹងដូចយើងចូលចិត្តជេរអញ្ចឹងយើងទៅចូលចិត្តរាប់អានអ្នកអត់ជេរមិនកើតវាមានទៅរកអ្នកជេរដូចគ្នាហ្នឹងហើយវាសបាយជេរណាយើងលេះលោះនិយាយពាក្យអត់ប្រយោជន៍ច្រើនហើយយើងដែលទៅចូលចិត្តអ្នកនិយាយមើងម៉ាត់វាប្រកាសទៅរកអ្នកលេះលោះដូចគ្នានោះហើយដើម្បីបានលេះលោះសបាយអត់ប្រយោជន៍ជាបឋមសូមនមស្ការគុណកាយទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមនមស្ការកណាជាម្ចាស់គ្រប់ព្រះអង្គគ្រប់ជ្រាបសួរបងប្អូនក្មេងចាស់ប្រុសស្រីគ្រប់គ្នាដែលកំពុងតែស្ដាប់ឬក៏នឹងស្ដាប់នៅពេលណាមួយរាត្រីថ្ងៃនេះគឺជារាត្រីថ្ងៃសុក្រមួយកើតខ្នើតខែមករាឆ្នាំម្សាញ់ពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី21ខែ11ឆ្នាំ2025ណាហើយយើងឆ្នាំខ្មែរហ្នឹងក៏រៀងចុងឆ្នាំបន្តិចទៀតដែរឆ្នាំសកលក៏ចិត្តដាច់ដែរចឹងមួយឆ្នាំហើយមួយឆ្នាំទៀតនេះមិនជាយូរទេសម្រាប់យើងមិនបានគិតតែបើជីវិតពោពេញដោយសេចក្តីទុក្ខលំបាកជាពេលវេលាយូរហ្នឹងហើយដោយដែលកណាបងប្អូនបានជ្រាបចឹងថារាល់រាត្រីថ្ងៃសុក្រខ្ញុំកណាខ្ញុំនៅឆ្លៀតឱកាសឆ្លើយសំណួរផ្សេងៗដែលអាចកើតមានចឹងរាត្រីនេះក៏ដូចជាសពដងដែរបាទជាស្រ័យផងក៏ខ្ញុំមិនតន់ដូចដើមនៅឡើយនៅស្អកកងួរនៅឡើយប៉ុន្តែ និយាយទៅនៅចេញសំឡេងនិយាយសិនណា អនុញ្ញាតឲ្យខ្ញុំកាលណាខ្ញុំបើកមើលសំណួរក្រែងលោកមានបាទអឺមុនគេនេះឈ្មោះជីមប៊ុនលេងអឺអ្នកចាំទស្សនាតាម YouTube ប្រហែលមិនឃើញទេបាទអ្នក YouTube អត់ឃើញទេដោយសារយឺតយ៉ាវមិញហ្នឹងក៏ដោយសារបញ្ហាបច្ចេកទេស live អត់ចេញតាមកម្មវិធីStreamlab ហ្នឹងធម្មតាវាចេញទៅទាំងពីរទាំង page ហើយនិង YouTube ប៉ុន្តែថ្ងៃនេះដោះស្រាយខ្លួនឯងវាអត់ចេញបានតែមួយបានតែ page YouTube វាអត់ឲ្យដូច្នេះអ្នកចាំទស្សនាតាម YouTube អត់ឃើញទេបាទចឹងវិលមកសំណួរវិញ ទី1គឺជីមប៊ុនលេងសូមក្រាបថ្វាយបង្គំហើយនឹងជម្រាបសួរលោកគ្រូសូមជ្រាបថាសូមជម្រាបថាព្រះធម៌អស្ចារ្យណាស់ឈ្មោះរបស់ខ្ញុំឈ្មោះសូសុជាខុសទៅតកូលអីចឹងព្រះធម៌អស្ចារ្យណាស់មិត្តភក្តិខ្ញុំអីគេលេខថ្មសរសៃប្រាសាទលេបថ្នាំហ្នឹងសេអាចលោតលេបថ្នាំសរសៃប្រាសាទ25ឆ្នាំពេលធ្វើទុកម្ដងខ្លាំងដូចយៈ10ចូលខ្លួនស្ដាប់លោកគ្រូពន្យល់ព្រះធម៌នៃព្រះសម្មាសម្ពុទ្ធ 2-3 ខែលែងប្រើថ្នាំរហូតមកដល់សព្វថ្ងៃអូបាទសាធុសាធុខ្ញុំមានបំណងចង់ជួបលោកគ្រូណាខ្ញុំមានចង់ឲ្យអ្នកមិនតន់ដាក់ចិត្តស្ដាប់ព្រះធម៌ពិតដែលពន្យល់ដល់លោកគ្រូយ៉ាងច្បាស់ងាយយល់បាទហ្នឹងហើយនេះក៏ដោយអាស្រ័យឧបនិស្ស័យរបស់គាត់ផងអញ្ចឹងណាបាទបានលេបថ្នាំទល់25ឆ្នាំណាបាទហើយស្ដាប់តែ 2-3 ខែហើយអាចឈប់លេបថ្នាំបានបាទខ្ញុំមានអតីតសមណមិត្តដែរដែលគាត់មានបញ្ហាហ្នឹងមានបញ្ហាទាំងនៅលោកហ្នឹងហើយប៉ុន្តែឲ្យតែគាត់ឆ្ងាយធរដូចជាចេះតែមានបញ្ហាឡើងវិញដែរបាទតែគាត់កាលណាបើគាត់បានស្ដាប់បាននៅគៀកកិតពធទៅក៏មានការភ្លឺស្វាងឡើងវិញអាចក្លាយជាគ្រូបង្រៀនបានទៀតហ្នឹងហើយប៉ុន្តែបើរៀងឆ្ងាយធរគឺវាចេះតែមកវិញភាពពិបាកចិត្តរបស់គាត់ហ្នឹងអាចធ្វើឲ្យគាត់លែងចាំបានអញ្ចឹងដែរប៉ុន្តែទីបំផុតនៅតែពធជួយបានហ្នឹងហើយចឹងនៅខ្មែរមិនអីទេគង់តែមានពេលជួបខ្ញុំអាចនឹងទៅអាចទេមិនតាន់ច្បាស់ទេអាចនឹងទៅចូលរួមវិសាខបូជានៅខ្មែរឆ្នាំនេះ តែមិនទាន់ច្បាស់100%បាទ អូជីមបន្លងបន្លែងសូមបញ្ជាក់បន្តិចថាគាត់អតីតជាគ្រីស្ទៀនបាទហ្នឹងហើយមេគាពធហ្នឹងមិនប្រកាន់ថាមកពីណាទេពីព្រោះវាជាការពិតក្នុងជីវិតនឹងអ្នកមកពីណាក៏បានអញ្ចឹងឲ្យតែដាក់ចិត្តស្ដាប់ដោយល្អយើងត្រឡប់ទៅអតីតកាលសម័យព្រះបរមគ្រូដែលព្រះអង្គត្រាស់ដឹងឡើងដំបូងអត់មានពុទ្ធបរិស័ទទេអត់មានពូជពងវងតកូលបន្តថាកាន់ពុទ្ធសាសនានឹងតាមតំណពីដូនពីតាមកអត់មានសោះហ្មងគឺថាមានតែព្រះអង្គឯងមួយគត់ពេលព្រះអង្គត្រាស់ដឹងឡើងដំបូងសំបីតែមេដាបៃតាព្រះអង្គហ្នឹងក៏គោរពតាមបែបព្រាហ្មណ៍ដែរមុននឹងព្រះអង្គត្រាស់ដឹងហ្នឹងមិនមានអ្នកណានិយាយសច្ចធម៌ទេអត់ទេសារីបុត្រមកកលៀនដែលជាអគ្គសាវកស្ដាំហ្នឹងក៏មិនមែនមានពូជពងជាអ្នកកាន់ពុទ្ធសាសនាដែរហ្នឹងហើយគោរពព្រាហ្មណ៍ពួកព្រហ្មញ្ញនឹងឯងម្ដាយលោកហ្នឹងគឺកាត់កាលណាស់ចំពោះពួកព្រាហ្មណ៍ពួកអីហ្នឹងតែលោកមើលមិនឃើញថាការដើរតាមម្ដាយហ្នឹងអាចរំដោះនៅសេចក្តីទុក្ខពីចិត្តលោកបានលោកក៏ពីអ្នកសម្លាញ់គឺកោលិតៈដែលយើងស្គាល់ថាមកលៀនហ្នឹងក៏ចេញពីផ្ទះទៅបួសបានបួសដំបូងហ្នឹងមិនតាន់ត្រូវទៀតទៅបួសជាមួយនឹងអាចារ្យសញ្ជ័យហ្នឹងហើយជាមួយអាចារ្យសញ្ជ័យហើយរៀនមិនបានប្រហែលក៏ចប់ទៅវាឃើញថាមិនបានឃើញផ្លូវរួចចាក់ទុកក្រោយមកក៏បានជួបព្រះសច្ចិស្ដាប់ធម៌ទៅក៏បានសម្រេចមគ្គផលទៅក៏ទៅវល់មិត្តភក្តិហ្នឹងសារីបុត្រដែលឈ្មោះថាទេសៈឧបទេសៈហ្នឹងហើយកាលនោះដែលយើងស្គាល់ថាសារីបុត្រហ្នឹងមកពីគេហៅថាបុត្រនាងសារីម្ដាយលោកឈ្មោះសារីហើយបុត្រហ្នឹងកូនគេហៅលោកមួយអង្គដែលជាកូនរបស់នាងព្រាហ្មណ៍ឈ្មោះព្រាហ្មណីឈ្មោះសារីហ្នឹងក៏ជាប់ឈ្មោះលោកថាសារីបុត្រទៅមិនមែនលោកឈ្មោះសារីបុត្រចឹងទេហ្នឹងហើយក៏បានមកបួសក្នុងសំណាក់ព្រះបរមគ្រូនឹងឲ្យបានក្លាយជាអគ្គសាវកស្ដាំអគ្គសាវកឆ្វេងនិយាយរួមទៅបងប្អូនលោកទាំងអស់មកបួសទាំងប្រុសទាំងស្រីអញ្ចឹងតួពុទ្ធសាសនានេះមិនមែនជាសាសនាពូជពងទេមិនមែនជាសាសនាសម្រាប់អបោសម្រាប់ជនជាតិទេអត់ទេគឺថាជាសច្ចធម៌សម្រាប់សត្វលោកគ្រប់គ្នាប្រៀបដូចជាឱសថចឹងណាពធនេះប្រៀបដូចឱសថយើងមើលធម្មតាឱសថណាថ្នាំវាអត់រើសជាតិសាសន៍ទេហ្នឹងហើយទោះផលិតនៅប្រទេសណាឧទាហរណ៍ថាប៉ារ៉ាសេតាមុលចុះហ្នឹងហើយប៉ារ៉ាសេតាមុលហ្នឹងវាជាថ្នាំបំបត្តិកម្ដៅធ្វើឲ្យបាត់ក្ដៅហ្នឹងគឺថាវាមិនមែនជនជាតិណារកឃើញហើយលេបបានតែជនជាតិហ្នឹងឯងយើងខ្មែរយើងតែមិនមែនជាអ្នករកឃើញហ្នឹងឲ្យតែលេបទៅត្រូវដូចគ្នាសច្ចធម៌ហ្នឹងដូចគ្នាគឺសម្រាប់សត្វលោកគ្រប់គ្នាអត់ប្រកាន់ថាមកពីជាតិសាសនាទេតែបើយើងកាន់ពុទ្ធសាសនាបែបប្រពៃណីបែបទម្លាប់អានឹងចូលគ្នាអត់ចុះទេតាមបែបប្រកាន់ណាតាមបែបប្រកាន់គឺចូលគ្នាអត់ចុះទេមួយប្រកាន់ថាពូជពងគេជាអ្នកកាន់គ្រីស្ទៀនពូជពងគេជាអ្នកកាន់មូស្លីម ពូជពងគេជាអ្នកកាន់ព្រហ្មញ្ញសាសនាហើយពូជពងគេជាអ្នកកាន់ពុទ្ធសាសនា កាន់ដោយប្រកាន់ពូជពងអញ្ចឹងណាចូលគ្នាអត់ចុះទេបាទក៏ប៉ុន្តែបើសិនបើដាក់ទម្លាប់នៃការកាន់សាសនាសំបីតែពុទ្ធនឹងក៏ដោយហើយមកសិក្សាស្ដាប់ដោយល្អណាចេញឲ្យផុតពីតម្រង់នៃអ្នកកាន់សាសនាចូលទៅដល់ធម៌ហ្នឹងហើយប្រកាសជាបាននៅរសជាតិតែមួយឧបមាថាព្រះអង្គសម្ដែងថាទិដ្ឋេទិដ្ឋមតាំងភវិសតិចឹងខណៈឃើញហ្នឹងគឺវាមានតែធាតឃើញដែលកើតឡើងឥឡូវយើងសួរថាតើជនជាតិណាមិនមានការឃើញមែនទេឃើញមានជនជាតិដែរហើយឃើញមានសាសនាណាដែរឃើញមានជំនឿណាដែរហ្នឹងហើយអញ្ចឹងគ្រីស្ទៀនក៏ឃើញមូស្លីមក៏ឃើញអ្នកកាន់ពុទ្ធសាសនាក៏ឃើញអ្នកអត់កាន់សាសនាក៏ឃើញព្រោះតួឃើញនឹងវាត្រឹមតែជាការឃើញឃើញទេឃើញហើយក៏រលត់ទៅឃើញហើយក៏រលត់ទៅឃើញហើយក៏អស់ទៅឃើញហើយក៏អស់ទៅវាអត់មាននៅតាណាទេអាតួឃើញហ្នឹងដែលជាការសម្ដែងអំពីអនិច្ចតាធម៌ឃើញទេឃើញវាត្រូវទាំងអស់ហ៎បាទអញ្ចឹងកាលណាចូលដល់ធម៌ហើយប្រកាសជាលះចោលនៅទម្រង់ថាខ្លួនឯងពីមុនជាស្អីបានហើយណាពេលណាតែចូលមិនដល់ធម៌ហើយកាន់នៅទម្រង់កាន់លទ្ធិសាសនាផ្សេងក៏ទម្រង់កាន់ពុទ្ធសាសនាក៏ទម្រង់អញ្ចឹងទោះកាន់ស្អីក៏ចូលធម៌មិនដល់អញ្ចឹងបានឃើញថ្ងៃមុនលោកអង្គញាណាទេគាត់បង្ហោះក្មួយស្រីម្នាក់គាត់ចេញពីពុទ្ធសាសនាទៅគ្រីស្ទៀនវិញណាហើយគាត់ក៏និយាយរាយរាប់មកថាពីមុនគាត់ធ្វើបុណ្យធ្វើទានសម្បើមហើយប៉ុន្តែកាលនៅកាន់ពុទ្ធសាសនាហ្នឹងចេះតែរឿងខ្មោចធ្វើអីណាគ្រូបាត់ជាយអីចេះតែសែនអញ្ចឹងទៅហ្នឹងហើយឃើញតម្រង់ហ៎ឃើញកាន់សាសនាតាមតម្រង់កាន់សាសនាតាមម៉ែតាមឪដោយមិនមានការសិក្សាពាក្យបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយអាតាមតម្រង់តាមជំនឿដោយមិនសិក្សាហ្នឹងណាភិក្ខុសានសជានឹងបញ្យល់យូរហើយហើយក៏ត្រូវតែគេជេរតាំងតែពីដើមមកហ្នឹងហើយហើយទីបំផុតទៅវារកខ្លឹមខ្លួនឯងអត់ឃើញដែរតាហ្នឹងហើយទីបំផុតរកខ្លឹមក្នុងសាសនាហ្នឹងអត់ឃើញក៏ទៅរកអីផ្សេងចឹងទៅប៉ុន្តែតាមពិតចូលអត់តន់ដល់ខ្លឹមហ្នឹងអានេះរបៀបអញ្ចេះចូលទៅកាន់ព្រៃដើម្បីទៅរកខ្លឹមឈើបាទទៅរកខ្លឹមឈើហើយទៅដល់ឃើញតែស្លឹកឈើកតិចកទីដែលវាជ្រុះមកអញ្ចឹងទៅក៏កាន់យកស្លឹកឈើនឹងមកហើយយកមកធ្វើមេក្រេក៏មិនកើតធ្វើអីក៏មិនកើតវាទន់រលាក់រលាក់អាស្លឹកឈើហ្នឹងព្រោះវាជាចំណែកនៃឈើហ្នឹងដែរតែបំណងទៅរកខ្លឹមឈើទេក៏ប៉ុន្តែទៅដល់រកអាកតិកទីស្លឹកដែលវាជ្រុះមកហ្នឹងយកទៅធ្វើក្រេក៏មិនកើតធ្វើមេក្រេក៏មិនកើតធ្វើជ្រុញទ្របជើងក៏មិនកើតហើយក៏សន្មត់ทั้ងឈើនេះគ្មានខ្លឹមសោះអញទៅរកដើមចេកវិញគ្រាន់បើជាងហ្នឹងមែនតែបើយើងទៅរកត្រឹមតែមួយស្លឹកឈើដើមចេកអាចយកមកធ្វើក្បូនបានដើមចេកហ្នឹងអាចយកមកធ្វើអីបដោះអាសន្នបានដែរតែរឹងជាងស្លឹកឈើមិនអញ្ចឹងហ្នឹងហើយប៉ុន្តែតួឈើហ្នឹងមែនតើទៅឈើវាទន់ជាងចេកទេអត់ទេអញ្ចឹងវាជាទោសរបស់ឈើឬក៏ទោសអ្នករកឈើមិនឃើញឃើញទេហ្នឹងហើយដែលយើងមកគោរពពុទ្ធសាសនាហ្នឹងយើងវាមិនដែលចូលទៅរកខ្លឹមយើងទៅបានឃើញតែទ្រង់ទ្រីស្លឹកឈើទ្រុលទ្រុលទ្រុបទ្រុលស្លឹកឈើហ្នឹងណាដែលយើងចូលទៅឲ្យអែពេញនវត្តហ្នឹងណាឲ្យអែពេញនវត្តមួយច្រើនណាក៏ឋិនដែរមនុស្សច្រើនណាហ្នឹងឡងជុំឲ្យមនុស្សច្រើនណាហ្នឹងហើយច្រើនយើងដូចយើងទៅឃើញតែស្លឹកឈើអញ្ចឹងមិនដែលបានខ្លឹមទេតើយូរយូរយូរយកមកធ្វើអីប្រើក៏វាមិនកើតអស់ចិត្តដោយខ្លួនឯងហ្នឹងទុកចិត្តទៅរកដើមចេកដើមល្ហុងអីវិញទៅយកមកពាក់ទៅប្រក់បានលុកខ្លះឃើញទេនឹងចឹងបាទចឹងដូចជាក្នុងសូត្រដ៏ខ្លីមួយហ្នឹងឧទាហរណ៍ដូចជាសុតេសុតមតាំងចឹងខ ណៈលឺវាមានតែធាតលឺឯងវាអត់មានអ្នកណាលឺឯងឃើញហ្នឹងធម៌ព្រះអង្គសំដែងណាក្នុងជីវិតយើងម្នាក់ម្នាក់ហ្នឹងគណៈលឺហ្នឹងវាអត់មានអញលឺគេលឺអីទេវាមានតែធាតលឺទេលឺឲ្យបាត់លឺឲ្យបាត់វាអត់នៅទេលឺហ្នឹងអត់ចុះយើងចាំងអាហ្នឹងចាំសញ្ញាតាលឺហ្នឹងមិនមែនកំពុងលឺទៀតណាឃើញទេចាប់នៅអត់បានទេប្រៀបដូចយើងគូគំនូលើអាកាសទៅទេអញ្ចឹងណាយកជក់ទៅចលក់ថ្នាំហើយយើងគូលើលំហទៅទេហ្នឹងគឺទៅមកឆ្វាច់ទៅឃើញថ្នាំទៅដែរប៉ុន្តែវាអត់ជាប់ទេលឺអញ្ចឹងលឺហើយបាត់លឺហើយបាត់អញ្ចឹងសួរតែលឺនឹងសាសនាអីលឺនឹងជនជាតិអីហេវាអត់មានទេអញ្ចឹងហើយបានអ្នកដែលចូលទៅដល់ធម៌ព្រះពុទ្ធមែនទេហ្នឹងគឺលែងជាប់នឹងទ្រង់ទ្រាយនៃការគោរពខាងក្រៅហ្នឹងហើយតែចូលដល់ធម៌វិន័យមែនទេហើយគឺថាពុទ្ធសាសនាតួពុទ្ធសាសនាហ្នឹងគឺមានតែធម៌និងវិន័យអត់មានរឿងទម្លាប់ទេអត់មានរឿងទម្លាប់អត់មានរឿងជឿតគ្នាអីទេគឺថាចូលទៅដល់ពុទ្ធដីកាមែនទេហ្នឹងគឺពុទ្ធដីកាហ្នឹងគឺជារូបមន្តបំផុសបញ្ញាយើងហ្នឹងឲ្យកើតឡើងចេះវិនិច្ឆ័យរឿងខុសត្រូវអឺអាចមិនត្រឹមតែដឹងរឿងខុសរឿងត្រូវតាមយើងគិតប៉ុណ្ណឹងទេអាចធ្វើឲ្យចិត្តនឹងតិចបានឲ្យចិត្តនឹងដាក់ចុះនៅការប្រកាន់ជាដើមបានហ្នឹងហើយណាហើយតាមទ្វាផ្សេងទៀតមុតេមុតមតាំងណាណាគណៈដែលប៉ះពាល់តាមច្រមុះដោយប៉ះក្លិនប៉ះរសជាតិប៉ះក្តៅតិចទន់រឹងអីគឺទៅវាមានតែធាតប៉ះតែប៉ុណ្្នឹងប៉ះឲ្យបាត់ប៉ះឲ្យបាត់ហ្នឹងវាអត់មានអ្នកណាអ្នកប៉ះឃើញទេអ្នកណាអ្នកពាល់ទេឃើញទេវាបាត់ទៅតាមចិត្តហ្នឹងគឺថាវិញ្ញាទេវិញ្ញាតមត្តតាំងគំនិតគិតរឿងរ៉ាវហ្នឹងវាកើតឡើងវាមានតែការគិតហ្នឹងវាអត់មានអ្នកណាអ្នកគិតទេឃើញរួចខ្លួនណារួចខ្លួនពីការឃើញរួចខ្លួនពីការឮរួចខ្លួនពីការដឹងក្លឹះដឹងរសផតពៈរួចខ្លួនពីការគិតទៀតវាមានត្រឹមតែចិត្តប្រព្រឹត្តទៅតាមទ្វា6អានឹងឯងដែលរួចពីវត្តដាក់នេះណារួចពីបញ្ចខណ្ឌហ្នឹងគឺរួចត្រង់ដែលថាបញ្ញាកើតឡើងមិនឃើញបុគ្គលណាជាអ្នកឃើញជាអ្នកឮទេវាគ្រាន់តែជាធាតុកើតឡើងប៉ុណ្ណោះអានឹងជាផ្លូវដោះនៅសេចក្តីប្រកាន់ដែលជាហេតុនាំឲ្យអស់នៅសេចក្តីទុក្ខនៅក្នុងខណ្ឌហ្នឹងហើយឥឡូវយើងមើលការឃើញការឮហ្នឹងឃើញហើយបាត់ឮហើយបាត់ហ្នឹងសួរថាវាឃើញហ្នឹងជនជាតិអីឃើញហ្នឹងសាសនាអីវាអត់មានទេអត់មានទ្រង់ទ្រាយសាសនាអីទេអត់មានទ្រង់ទ្រាយព្រាមទ្រង់ទ្រាយមូស្លីមទ្រង់ទ្រាយគ្រីស្ទៀនអីអត់ទេហ្នឹងហើយអត់មានទេឃើញត្រឹមតែឃើញហ្នឹងហើយឃើញហើយក៏បាត់ទៅដូចគ្នាអញ្ចឹងបាទអញ្ចឹងបានមានតែចូលទៅដល់មេគាពធទេដែលលទ្ធិខុសពីពុទ្ធសាសនាស្ដាប់ហើយអាចស្វាងបានតែបើយើងយកទំនៀមកាន់តគ្នានឹងយកទៅនិយាយលោកគ្នាហើយហ្នឹងអញពុទ្ធសាសនាឯងមិនមែនពុទ្ធសាសនាហ្នឹងគឺថាយកតែអាហ្នឹងទៅគឺចូលគ្នាមិនចោះទេតែបើយើងចូលទៅដល់ធម៌មែនទេដែលដូចឱសថនោះវាអត់មានតោះគ្នានៅក្នុងហ្នឹងឯងបើជំងឺដូចគ្នាឧទាហរណ៍ថាបើផ្ដាសាយឬក៏ថាមេរោគព្យាបាលគ្រុនពោះវៀនអញ្ចឹងអ្នកកាន់សាសនាអីក៏គ្រុនពោះវៀនមេរោគដូចតែគ្នាហើយថ្នាំហ្នឹងព្យាបាលវិធីដូចតែគ្នាឃើញទេអញ្ចឹងមេរោគផ្លូវចិត្តមានអីមានលោភៈទោសៈមោហៈហ្នឹងឥឡូវលោភៈរបស់ពុទ្ធសាសនារបស់អ្នកកាន់ពុទ្ធសាសនាមុខម៉េចរាងម៉េចពណ៌ម៉េចហើយលោភៈរបស់អ្នកកាន់គ្រីស្ទៀនហ្នឹងលោភៈរបៀបម៉េចវាមិនដូចតែគ្នាហ្នឹងហើយទោសៈសេចក្តីខឹងក្រោធអអន់សពន់ចិត្តភ័យខ្លាចអន្ធត់ដូចជាទូទោសៈហ្នឹងដែលកើតក្នុងអ្នកកាន់ពុទ្ធសាសនាហើយអ្នកនឹងអ្នកកាន់គ្រីស្ទៀនហ្នឹងតើវាទោសៈខុសគ្នាមិនពេលខឹងពេលចិត្តពិបាកពេលស្ដាយក្រោយអីហ្នឹងវាខុសគ្នាល្មិចវាអត់មានខុសគ្នាល្មិចទេដូចតែគ្នាអហើយបើចិត្តចេះរាប់អានមានមេត្តាណាមានមេត្តាធម៌អីចឹងណាការរាប់អានគ្នាអីចឹងទៅមេត្តារបស់អ្នកកាន់ពុទ្ធសាសនានិងមេត្តារបស់គ្រីស្ទៀនហ្នឹងខុសគ្នាល្មិចវាអត់មានអីខុសគ្នាទេករុណាចេះអាណិតអាសូរ ណាដែលចេះសង្គ្រោះឲ្យទានដល់អ្នកដទៃដោយការសង្គ្រោះវាមានខុសគ្នាណាឃើញទេវាអស់ផ្លាកជាអ្នកជឿអីហ្នឹងបាត់ហ่ะតែខ្ញុំនិយាយច្រើនតិចដោយសារប្អូនដែលនោះលេបថ្នាំ25ឆ្នាំហើយមកស្ដាប់ធម៌ពី3ខែអាចឈប់លេបថ្នាំនឹងបានហ្នឹងគឺមិនឥទ្ធិពលពុទ្ធសាសនាមិនមែនរឿងអីទេគឺរឿងដែលយើងបានទៅដល់ធម៌ខ្លះខ្លះដែលជាពន្លឺនៃការគិតហ្នឹងណាចិត្តហ្នឹងប្រែក្លាយពីការគិតដែលរឿងអវិជ្ជមានច្រើនអញ្ចឹងវាមកគិតរឿងដែលមានប្រយោជន៍ឃើញទេធម៌ហ្នឹងតម្រង់ការគិតហ្នឹងមិនមែនស្ដាប់ធម៌លែងគិតទេគ្រាន់តែថាស្ដាប់ហើយវាតម្រង់ការគិតឲ្យវាត្រឹមត្រូវមនុស្សច្រើនណាចង់លែងគិតចង់ស្ដាប់ធម៌ឬក៏មានធម៌អីខ្ញុំលែងគិតច្រើនអត់ទេកាន់តែស្ដាប់មនុស្សកាន់តែគិតក៏ប៉ុន្តែគិតត្រូវដកពីគិតខុសមកគិតត្រូវវិញអញ្ចឹងណាបាទអត់មានឲ្យចិត្តនឹងឈប់គិតទេឈប់គិតមានខុសអីពីមនុស្សស្លាប់ហ្នឹងហើយរិទ្ធីនមស្ការថ្វាយអង្គមព្រះពុទ្ធពធប្រសង្ឃសួរថាតហេតុកៈឧកត្ថកដ្ឋៈឲ្យនៅវិបាកខ្ញុំមិនតន់យល់សូមលោកគ្រូជួយបញ្យល់ពីភាសាខ្មែរចឹងតហេតុកៈកន្លែងនេះគេចង់និយាយពីមហាកុសលដែលប្រកបដោយហេតុ3ព្រោះផ្នែកសោបនៈហេតុហ្នឹងដែលល្អហ្នឹងមានតែ3ហ្នឹងគឺអលោភៈហេតុអទោសៈហេតុអមោហៈហេតុហ្នឹងហើយអញ្ចឹងហេតុល្អទាំង3ហ្នឹងគឺថាវាកើតគ្រប់តែហ្មងបានគេហៅថាតហេតុកកុសលហ្នឹងហើយឬក៏យើងហៅថាជាមហាកុសលប្រកបដោយបញ្ញាអញ្ចឹងណាហ្នឹងហើយកុសលហ្នឹងប្រើជំនួសបុណ្យនឹងឯងធ្វើបុណ្យប្រកបដោយបញ្ញាបុណ្យដែលកើតឡើងប្រកបដោយបញ្ញាក៏ខ្ញុំនេះចង់ទៅលេងរួចហ្នឹងហើយបើយើងបានសិក្សាមេរៀនអភិធម្មផងគឺសំដៅយកដួងទី1ហ្នឹងតែហ្មងមហាកុសលដួងទី1ឬក៏ដួងទី5គាត់ថាទី1ប្រកបដោយសោមនស្សដួងទី5ហ្នឹងដោយឧបេក្ខាក៏ប៉ុន្តែប្រកបដោយបញ្ញាដូចគ្នាហៅថាតហេតុកកុសលអញ្ចឹងណាតហេតុកៈហ្នឹងហើយដល់ឧកត្ថកដ្ឋៈវាមកពីពាក្យពីរមកពីឧកដ្ឋៈបូកនឹងឧកដ្ឋៈដោយឧកដ្ឋៈខាងដើមនៅដដែលហើយឧកដ្ឋៈខាងចុងហ្នឹងគឺគេបដូរពីឧពេញតួមកពីស្រអកមកដាក់ក្រោមជើងថហ្នឹងវាទៅជាឧកត្ថកដ្ឋៈតែបើយើងញែកពាក្យហ្នឹងគឺឧកដ្ឋៈបូកនឹងឧកដ្ឋៈហ្នឹងហើយគឺថាឧក្រិដ្ឋហើយឧក្រិដ្ឋទៀតឧក្រិដ្ឋហ្នឹងគឺស្មើនឹងពាក្យថាប្រណិតឬក៏វាបើនិយាយពីល្អឥតខ្ចោះអញ្ចឹងណាបើខាងអាក្រក់វិញគឺខាងអាក្រក់អស់ទាស់ដែរហៅថាឧក្រិដ្ឋកម្មកម្មដែលអាក្រក់ខ្លាំងក៏ហៅឧក្រិដ្ឋកម្មដែរហ្នឹងហើយប៉ុន្តែឧក្រិដ្ឋកម្មមិនមែនសម្រាប់តែអាក្រក់ទេតែក្នុងភាសាខ្មែរយើងតែកាលណាយើងហៅថាឧក្រិដ្ឋកម្មយើងសំដៅតែអំពើអាក្រក់យំខ្នងសាហាវព្រៃផ្សៃអញ្ចឹងទៅយើងហៅថាឧក្រិដ្ឋកម្មប៉ុន្តែឧក្រិដ្ឋកម្មមិនមែនតែនៅកណ្ដាលទេបើផ្នែកកុសលជាឧក្រិដ្ឋកុសលឧកដ្ឋកុសលឬកុសលឧក្រិដ្ឋមានន័យថាកុសលនឹងល្អខ្លាំងហ្មងកុសលឧក្រិដ្ឋហើយបើថាអកុសលឧក្រិដ្ឋអាហ្នឹងអកុសលបាបហ្នឹងគឺថាអាក្រក់ខ្លាំងហ្នឹងគឺក្រៃលែងហ្មងក្រៃលែងបើនិយាយពីល្អវិញមិនមែនល្អធម្មតាគឺល្អណាស់បើនិយាយពីអាក្រក់វិញមិនមែនអាក្រក់ធម្មតាទេគឺអាក្រក់ណាស់ ចឹងឧកដ្ឋៈដែលយើងទៅជាឧក្រិដ្ឋហ្នឹងវាក្លាយមកពីសំស្ក្រឹតផងក្រាក់ក្រាក់ហ្នឹងតែបាលីឧកដ្ឋៈចឹងកាលណានិយាយថាតហេតុកៈឧកដ្ឋកដ្ឋៈកុសលនឹងពេលដែលធ្វើហ្នឹងវាល្អនៅក្នុងកាលទាំង4គឺមុនធ្វើហៅថាបុព្វចេតនាក៏ល្អមានន័យថាជ្រះថ្លាក្នុងកិច្ចការងារកុសលហ្នឹងឧបមាថាការធ្វើទានចោះហ្នឹងហើយហើយកំពុងបំពេញហ្នឹងក៏ជ្រះថ្លាពេញចិត្តប្រកបដោយការយល់ដឹងមានបញ្ញាហើយធ្វើរួចហើយភ្លាមភ្លាមឧទាហរណ៍ថាបំពេញហើយភ្លាមអញ្ចឹងទៅនឹកផលិតឡើងវិញទៅក៏នៅតែជ្រះថ្លាពេញចិត្តអញ្ចឹងអាហ្នឹងហៅថាអបរចេតនាបរៈហ្នឹងមុនដល់តែអបរៈវាផ្ទុយពីមុនមកវាក្រោយវិញគេមួយបុព្វចេតនាខាងមុនចេតនាមុនណាហើយដល់មុនចនៈមានន័យកំពុងធ្វើហើយអបរៈមានន័យមិនមែនខាងមុខទេគឺខាងក្រោយក្រោយធ្វើភ្លាមភ្លាមហ្នឹងក៏នឹកឡើងនៅតែពេញចិត្តនឹងកងការកុសលដែលធ្វើហ្នឹងហើយយូរយូរទៅទោះបីជា4 10 20ឆ្នាំទៅរហូតដល់ចិត្តស្លាប់ទៅក៏ដោយក៏នៅតែពេញចិត្តនៅក្នុងអំពើហ្នឹងឧបមាថាខ្ញុំចុះទៅសន្ទនាពធអីតាមកន្លែងខ្លះខ្លះឃើញពិសេសម្ចាស់ផ្ទះម្ចាស់កម្មវិធីគាត់សប្បាយចិត្តហ្នឹងហើយមានព្រឹត្តិការណ៍សន្ទនាអីចឹងណាឃើញខ្ញុំឃើញថាគាត់សប្បាយចិត្តបើសប្បាយចិត្តអញ្ចឹងទោះបីធ្វើឲ្យភ្លាមភ្លាមក៏នៅសប្បាយចិត្តអញ្ចឹងអាហ្នឹងមានចិត្តពេញហ៎ហើយបើយូរយូរទៀតហើយហ្នឹង4 10 20ឆ្នាំទៀតហ្នឹងនឹកឡើងវិញក៏នៅតែពេញចិត្តជ្រះថ្លារហូតដល់ចិត្តស្លាប់ហ្នឹងនឹកឃើញរឿងហ្នឹងក៏សប្បាយចិត្តទៀតជ្រះថ្លាទៀតអញ្ចឹងវាពេញកាលទាំង4ហ្នឹងហៅថាឧកដ្ឋកដ្ឋកុសលវាអត់មានខ្ចោះទេគឺកុសលដែលល្អអត់ខ្ចោះហើយបើប្រកបដោយតហេតុកៈទៀតហ្នឹងគឺដោយសារប្រកបដោយបញ្ញាអញ្ចឹងកុសលហ្នឹងគឺកុសលពេញលេញគ្រប់កាលហើយពេញលេញពូជល្អហើយបើប្រៀបនឹងស្រូវវិញតហេតុកៈមានដូចនឹងក្របពូជល្អហើយដល់ទៅឧកដ្ឋកដ្ឋៈស្មើនឹងការថែទាំល្អដាក់ជីដាក់ទឹកល្អអញ្ចឹងគ្រប់ពេលរហូតដល់ទុំមកអញ្ចឹងណាហើយឲ្យវិបាកមានន័យថាឲ្យផលបើសិនជាកុសលនឹងឲ្យកើតជាមនុស្សនឹងគឺឲ្យកើតក្នុងតកូលខ្ពង់ខ្ពស់ហើយបានសុខសប្បាយតាំងតែពីក្មេងរហូតដល់ចាស់ស្លាប់មិនធ្លាក់កោតទេហ្នឹងហើយកើតជាទេវតាក៏ចឹងដែរគឺថាអាយុទេវតាប៉ុណ្ណាហ្នឹងគឺថាមានយុះមានអធិបតីហ្នឹងតាំងតែពីកំណើតរហូតដល់ចុះដែរឲ្យវិបាកហ្នឹងឲ្យអញ្ចឹងហើយជាមនុស្សឆ្លាតវៀងវៃមានពូជបញ្ញាស្ដាប់ធម៌អីក៏ឆាប់ចេះដែរពីព្រោះមានពូជតហេតុកៈនេះពូជបញ្ញាបាទបន្តទៀតនេះឈ្មោះសនវិញចម្រើនពលលោកគ្រូអូនមាស្កាទៀតលោកគ្រូជួយបញ្យល់អខណៈអសម័យផងណាអខណៈអសម័យខណៈក្នុងទីនេះគឺសំដៅដល់ខណៈល្អអញ្ចឹងទេសម័យហ្នឹងក៏ស្មើនឹងខណៈនឹងឯងដូចនៅក្នុងគាថាធម្មបទដែលលោករៀបនៅក្នុងភាសតោវាទហ្នឹងគឺទុលភាខណៈសម្បត្តិហ្នឹងហើយការកើតតនព្រះពុទ្ធឬនឹងព្រះពុទ្ធសាសនាអញ្ចឹងខណៈហ្នឹងចង់និយាយអញ្ចឹងតែបើមិនតន់ព្រះពុទ្ធឬក៏ពធរបស់ព្រះអង្គទេ ឈ្មោះថាមិនមែនជាខណៈទេឈ្មោះថាមិនមែនជាសម័យល្អទេហ្នឹងហើយប៉ុន្តែថាតន់ធោពពុទ្ធឬក៏នឹងពពុទ្ធកើតតន់ហ្នឹងបើទោះជាតន់ពេលវេលាដែលព្រះពុទ្ធបានត្រាស់សម្ដែងធម៌ហើយមិនបានស្ដាប់ក៏ឈ្មោះថាអខណៈដែរហ្នឹងហើយចាត់ជាខណៈឬក៏ជាសម័យល្អនោះវាទល់ទៅថាកើតតន់ផងបានស្ដាប់ទៀតហ្នឹងហើយអាហ្នឹងបានឈ្មោះថាបាននៅខណៈបាននៅសម័យហើយដើម្បីបញ្ជាក់ថាស្អីជាខណៈស្អីជាសម័យហ្នឹងគឺវាប្រព្រឹត្តទៅដោយចក្រធម៌4ហ្នឹងការប្រព្រឹត្តទៅនៃចក្រធម៌4ហ្នឹងឯងឈ្មោះថាខណៈឈ្មោះថាសម័យដែរទី1គឺបរិរូបទេសវាសៈកើតក្នុងប្រទេសដ៏សមគួរអញ្ចឹងណាហ្នឹងហើយកើតក្នុងប្រទេសដ៏សមគួរហើយកើតក្នុងប្រទេសសមគួរហើយសัพពរិសោប្រសੰសេវៈបានខ្សែគប់សัพពរោះហ្នឹងហើយចឹងទោះកើតក្នុងប្រទេសសមគួរមានពធមានសុខសន្តិភាពអីក៏ដោយបើមិនបានខ្សែគប់សัพពរោះទេក៏ឈ្មោះថាអខណៈអសម័យដែរចឹងវាត្រូវប្រកបដោយធម៌4ហ្នឹងសัพពរិសោប្រសੰសេវៈគឺការខ្សែគប់សัพពរោះហើយកាលណាខ្សែគប់ហ្នឹងមិនមែនគ្រាន់តែរាប់អានសាមញ្ញធម្មតាទេដល់តែដាក់ចិត្តស្ដាប់នៅធម៌របស់សัพពរោះនោះណាហើយសัพពរោះដែលអាចនិយាយធម៌បានហ្នឹងមិនមែនធម៌ប្រព្រឹត្តទៅក្នុងលោកទេគឺធម៌ដែលប្រព្រឹត្តទៅក្នុងការសម្ដែងឲ្យឃើញច្បាស់ដោយដឹកនាំចិត្តគំនិតអ្នកស្ដាប់ហ្នឹងប្រព្រឹត្តទៅដោយសិលសមាធិបញ្ញាហ្នឹងហើយចឹងចក្រធម៌ទី3ហ្នឹងគឺអត្តសម្មាបនិធិការតម្កល់ខ្លួនត្រូវការតម្កល់ខ្លួនត្រូវមានន័យថាមិនមានសទ្ធាមកជាមានសទ្ធាមិនមានសិលមកជាមានសិលមិនមានចាគៈមកជាមានចាគៈមិនមានបញ្ញាមកជាមានបញ្ញាហ្នឹងទើបឈ្មោះថាតម្កល់ខ្លួនត្រូវបាទនឹងអត់សិលឈ្មោះថាខុសហើយអត់មានតម្កល់ខ្លួនត្រូវហើយបើមិនតម្កល់ខ្លួនត្រូវទេមានន័យថាអខណៈអសម័យហើយហ្នឹងហើយយើងមើលទៅបើមិនមានសិលទេឈ្មោះថាមិនបានតម្កល់ខ្លួនត្រូវទេយើងមើលទៅសូរាមួយចុះដាច់អានឹងមិនបានទេឈ្មោះថាមិនបានតម្កល់ខ្លួនត្រូវទេហើយមិនឈ្មោះថាតន់ពុទ្ធសាសនាទេណាហ្នឹងហើយមិនបានឈ្មោះថាមានខណៈល្អទេហ្នឹងហើយមិនលេងថេងទេជាសិទ្ធិសេរីភាពហ្នឹងប៉ុន្តែបើយើងគិតថាជាលៀបសំណាងកើតតន់ពុទ្ធសាសនានោះអត់ទេតន់តែឈ្មោះឯងតែអត់មានសិលឈ្មោះថាមិនតន់ហ្នឹងហើយហើយការនេះដែលអាចប្រព្រឹត្តទៅបានដោយសារមានពពេកតបញ្ញតាវាត្រូវមានបុណ្យដែលជាបនិស័យធ្វើពីមុនមកហ្នឹងវាវិលហៅតែចក្រប្រហែលថាកង់ឬក៏វិលនឹងគេវិលទេវិលនៅក្រោយគេថាអីនេះបើបានអញ្ចឹងថាមកដោយអាស្រ័យមានពពេកតបញ្ញតាប្រកបដោយធម៌4ហ្នឹងឈ្មោះថាបុគ្គលបានរស់ទាន់ខណៈឬក៏ទាន់សម័យល្អណាសម័យល្អណាដូចនៅក្នុងជាយន្តតោថាពេលណាក៏ដោយដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវិចាចិត្តពេលនោះឯងឈ្មោះថាខណៈល្អឃើញទេជាយាមល្អជាពេលនៃអរុណរះល្អអញ្ចឹងប្រព្រឹត្តល្អទៅបានទៅមានសិលហើយបើអត់សិលហើយមិនដឹងល្អគ្រប់ជ្រុងមិនអត់ទេបាទឯសិលរាប់ចាប់តាំងពីសិល5នឹងឡើងទៅក៏មើលងាយសិល5នឹងឲ្យសោះណាសិល5នឹងកុំគិតថាងាយធ្វើឲ្យសោះហ្នឹងហើយសិល5បើកាលណាមានការប្រព្រឹត្តខ្ជាប់ខ្ជួនបាំងអបាយបាន ហ្នឹងហើយហើយអកណៈអសម័យវាមាន8ទាំងអស់ប៉ុន្តែរាប់ទៅវាច្រើនប៉ុណ្ណាឃើញថាវាក្រៅពីចកធัวហ្នឹងគឺអកណៈហើយលោកមានសម្ដែងថាមានពធមានពពុទ្ធឬក៏មានពពុទ្ធសាសនានៅហ្នឹងប៉ុន្តែសត្វហ្នឹងនៅក្នុងនរកណាបើកំពុងនៅក្នុងនរកនៅឡើយទោះពពុទ្ធត្រាស់ហ្នឹងក៏វាអត់បានជាប្រយោជន៍អីដល់សត្វនរកដែរទី2ទៅកើតជាប្រែតដែលមានទោសធ្ងន់អញ្ចឹងក៏អត់អាចទេទី3កើតជាដេរិឆានអីចឹងណាអសុរកាយមួយទៀតកើតជាមនុស្សក៏ប៉ុន្តែកើតមកពីការស្មារតីទោះបីពពុទ្ធនៅចងោហ្នឹងក៏មិនដឹងថាពពុទ្ធនិយាយរឿងអីត្រាស់រឿងអីអញ្ចឹងណាហើយមួយទៀតពពុទ្ធត្រាស់ដឹងនៅមជ្ឈិមប្រទេសប៉ុន្តែកើតនៅប្រចន្ទប្រទេសវាឆ្ងាយអត់មានដំណឹងពីការត្រាស់ដឹងធម៌ហ្នឹងទៅមិនដល់ហ្នឹងក៏ឈ្មោះថាអខណៈដែរអសម័យដែរមួយទៀតពពុទ្ធមានហើយមិនជាឆ្ងាយពីពពុទ្ធទេក៏ប៉ុន្តែកើតក្នុងតកូលមិច្ឆាទិដ្ឋិហើយទាំងខ្លួនឯងក៏មានមិច្ឆាទិដ្ឋិដែរមិនជាជ្រះថ្លានៅក្នុងពធនោះអត់បានស្ដាប់ហ្នឹងហើយដល់អត់បានស្ដាប់ឈ្មោះថាអខណៈអសម័យមានន័យថាមិនតន់ទេដូចមិនតន់ពពុទ្ធចឹងទោះតន់ពពុទ្ធក៏ប៉ុន្តែមិនស្ដាប់ធម៌ពពុទ្ធមិនជ្រះថ្លានឹងធម៌ពពុទ្ធឈ្មោះថាកើតមិនតន់ពពុទ្ធចឹងពាក្យថាកើតមិនតន់ហ្នឹងមិនមែនគ្រាន់តែមិនឃើញព្រះអង្គកើតឃើញក៏ដោយក៏ប៉ុន្តែនៅពធនេះក៏ដោយក៏ប៉ុន្តែបើមិនស្ដាប់មិនរៀនពាក្យព្រះអង្គទេឈ្មោះថាមិនតន់ពុទ្ធសាសនាទេអត់ទេអត់មានតន់ពុទ្ធសាសនាទេហើយមួយទៀតគឺទៅកើតណោអសញ្ញ័យសត្តាណោដែលអត់មានរូបដែលអត់មានចិត្តវិញ្ញាណអីសម្រាប់ស្ដាប់ហ្នឹងហើយ500កាប់បានដល់អាយុវែងអញ្ចឹងទៅក៏ប៉ុន្តែអត់បានស្ដាប់ធម៌ឈ្មោះថាមិនមានសំណាងទេអត់ជាខណៈអត់ជាសម័យទេឬក៏ទៅកើតអរូបព្រំអរូបព្រំដែលអត់មានរូបនោះដល់អត់មានរូបអត់មានតិចដល់អត់មានតិចអត់មានសោតវិញ្ញាណស្ដាប់ឃើញទេអាហ្នឹងក៏ឈ្មោះថាអខណៈអសម័យដែរហ្នឹងហើយចឹងកុំភ្លេចណាបងប្អូនធម៌មានហើយបើយើងមិនបានរៀនធម៌ព្រះអង្គទេវាមានអីខុសពីកើតមិនតន់ពពុទ្ធហ្នឹងដូចតែគ្នាហ្នឹងហើយឯធុនសូរិយាសូមជម្រាបសួរលោកគ្រូលោកអញ្ជើញមកស្រុកខ្មែរមួយខែខ្ញុំអត់បានជួបលោកគ្រូសោះតែថ្ងៃលោកគ្រូអញ្ជើញធ្វើធម្មទាននៅអីគេ Cinnamon ហួសថ្ងៃបាត់អីគេ Cinnamon លោកគ្រូខ្ញុំកំពុងរៀនយល់ពីចិត្តរបស់ខ្ញុំខណៈពេលខឹងមួយរំពេចដោយមិនដឹងខ្លួនសូមលោកគ្រូជួយបង្ហាញផ្លូវផងតែមួយសន្ទុះក្រោយមកសតិក៏ដាស់ខ្លួនឯងវិញរៀនពីចិត្តហ្នឹងឲ្យស្គាល់ចិត្តដែលមានក្នុងជីវិតប្រចាំថ្ងៃបើថាយើងរៀនមិនបានអស់ជាតម្រូវការចាំបាច់ហ្នឹងគឺដូចជាអកុសលចិត្ត12មហាកុសល8ហេតុកចិត្ត18ហ្នឹងរៀនតែ17ក៏បានដែរហសិតុបាទហ្នឹងរបស់ព្រះរហន្តនេះគឺថាជាចិត្តដែលប្រព្រឹត្តទៅរាល់ថ្ងៃរៀនព្យាយាមរៀនតំណឹងសិនចឹងបានព្រឹកមិញឲ្យខ្ញុំបង្ហោះថាបងប្អូនណាបានទទួលសភៅហ្នឹងហើយហើយទទួលឲ្យរៀនហើយនៅហ្នឹងអ្នកខ្លះទទួលឲ្យមិនតាន់រៀនមែននោះបងប្អូនខ្លះមិនតាន់បាន សៀវភៅនឹងនឹងមានការបោះពុម្ពសារឡើងវិញចំនួន5000ច្បាប់ទៀតនឹងចែកជូនជាធម្មទានទៀតពីព្រោះទៅលើកនេះឃើញមានអ្នកចង់រៀនថ្មីថ្មីច្រើននៅពេលដែលចេញពេលណាខ្ញុំនឹងឲ្យតំណែងហើយនឹងប្រាប់ថាតើធ្វើយ៉ាងម៉េចដើម្បីបានសៀវភៅប៉ុន្តែប្រកាសថារៀនណាហ្នឹងសៀវភៅហ្នឹងដូចជំរាបចឹងថាយកទៅមើលតែហ្មងអត់យល់ទេសម្រាប់អ្នកដំបូងប៉ុន្តែនៅក្នុងហ្នឹងបានធ្វើឲ្យមានទំនើបកម្មហ្នឹងហើយគឺរាល់មេរៀននីមួយៗហ្នឹងមានលេខប្រាប់ថាទៅមើលវីដេអូទីប៉ុណ្ណាហើយបើបើករក scan មានទូរស័ព្ទ scan នៅលើ QR code ហ្នឹងចូលទៅមើលមេរៀនហ្នឹងមេរៀនហ្នឹងបរៀនដោយភិក្ខុវិជ្ជរបញ្ញាសាមជាហ្នឹងហើយចឹងមានសេចក្តីអត់ធន់រៀនចប់តែមួយសៀវភៅហ្នឹងគឺថាមានទឹកមាត់ចេះតែចង់យល់ចង់ដឹងតទៅទៀតរៀនយល់ទៅមិនដឹងបាត់ stress ពីពេលណាទេជឿទៅឲ្យតែយល់នៅធម៌ហ្នឹងគឺមិនបាច់ព្យាយាមធ្វើឲ្យខ្លួនឯងបាត់ stress ទេការយល់ពធនឹងឯងព្រោះវាជាពេលវេលាដែលសទ្ធានិងបញ្ញាធ្វើការវាកិលេសវាមិនសូវធ្វើការដល់សទ្ធានិងបញ្ញាមកធ្វើការវាដូចកម្មវិធី antivirus វាមក clean software ចិត្តរបស់យើងនឹងឲ្យវាស្អាតចឹងហ្នឹងហើយឥឡូវទៅតែប្រាប់ទៅរោងពុំប្រហែលជាចាប់ផ្ដើមធ្វើហើយសឿងថនជំរាបសួរលោកគ្រូហេតុអ្វីគេជេរលោកគ្រូមិនខឹងមិនក្រោធមិនប្រតិកម្មតបទៅវិញបាទមែនទែនទៅសភាពចិត្តហ្នឹងវាមានបដិខៈថ្នាំងថ្នាក់ខ្លះខ្លះមិនអត់ទេនិយាយត្រង់ណាណាគណៈពេលដែលឃើញដែលឮអីចឹងវាមានខ្លះខ្លះមិនអត់ទេតែយើងដឹងថាគណៈនឹងចិត្តអីនេះមេរៀនធម៌នឹងជួយយើងអញ្ចឹងតែយើងគួរធ្វើអីចំពោះការប្រតិកម្មបែបនឹងឬក៏ការឮបែបនឹងការឃើញបែបនឹងហ្នឹងថាតើយើងទៅត្រូវដោះស្រាយជាមួយអីពធនោះគឺជាខ្សែញាក់ប្រាប់យើងចឹងមកហ្នឹងហើយតែបើយើងអត់មានរូបមន្តមេគាពធនឹងទេយើងអាចនឹងដេកនឹកថាត្រូវទៅតគេល្មិចត្រូវទៅឈ្នះគេវិញល្មិចវាភ្លេចឲ្យបានយកឈ្នះលើចិត្តដែលកំពុងតែប្រតិកម្មនេះអញ្ចឹងបានជាធម្មតាកាលណាបើជួបនៅអនិច្ចារម្មណ៍បដិខសញ្ញានឹងវាកើតឡើងជាធម្មតាទេគ្រូធម៌មិនគ្រូធម៌អីក៏ដោយណាប៉ុន្តែវាមានចង់និយាយថាវាខុសគ្នាចេះមួយពេលអាផ្ទុះខ្សែភ្លើងឬក៏យើងឆេះផ្ទះយើងវាមានអាប្រព័ន្ធឲ្យតែវាមានផ្សែងមានអីអាទឹកនឹងវាបាញ់បាច់ភ្លាមហ្មងឲ្យវាលត់ភ្លាមវាអត់ឲ្យឆេះផ្ទះទាំងមូលទេប៉ុន្តែសួរថាអាមួយឆ្វាច់បន្តិចហ្នឹងក្តៅទេថាក្តៅតាក្តៅបន្តិចហ្នឹងប៉ុន្តែក្តៅទៅវាដូចវាមានអាប្រព័ន្ធ alert ឲ្យអារម្មណ៍នៃទឹកហ្នឹងបាញ់ឆ្វាចឹងទៅវាគ្រាន់តែក្តៅតែបន្តិចកន្លែងហ្នឹងវាអត់រាលដាលទេហើយដល់ពេលអត់មានមេគាពធហ្នឹងពេលក្តៅទៅដូចភ្លើងឆេះផ្ទះហើយឡានទឹកអត់ទៅដល់ចឹងណាយល់ទេដល់ឡានទឹកអត់ទៅដល់វាមិនឆ្វេងឆ្វាច់វាកងេកងយរត់ប៉ាត់ណាប៉ាត់ណីស្រួលលាក់ភ្លើងស្លាប់ក្នុងផ្ទះហ្នឹងទៀតមិនចឹងហ្នឹងហើយអញ្ចឹងមិនមែនថាគ្រាន់តែចេះធัวហើយគ្រាន់តែយល់ធัวហើយចិត្តនឹងវាត្រជាក់ឈឹងហ្មងអត់ទេបើនៅជាបុថុជនវានៅតែផ្្លាត់ក្តៅតែចឹងប៉ុន្តែក្តៅដូចខ្ញុំលើកអញ្ចឹងថាវាក្តៅមែនក៏ប៉ុន្តែក្តៅតាណាជាបាលតាហ្នឹងឃើញទេសតិហ្នឹងដែលយើងចម្រើនរឿយទៅហ្នឹងដូចយើងរៀបគេហៅថា smart program មួយជា program ឆ្លាតមួយមានប្រព័ន្ធទឹកចាំបាញ់អញ្ចឹងឆេះតាណាគ្រាន់តែវាត្រូវធំផ្សែងតែបន្តិចវាអូតូឲ្យទឹកបាញ់មកដល់បាញ់ទៅវាឆេះតាមផ្លេតហ្នឹងវាលត់ទៅចិត្តហ្នឹងអញ្ចឹងយើងដឹងកន្លែងដោះស្រាយអត់ទៅដោះស្រាយមួយអ្នកជេរទេយើងដោះស្រាយមួយចិត្តយើងហ្នឹងដោះស្រាយមួយចិត្តយើងហើយវាត្រជាក់វិញហើយ ដូចផ្ទះអញ្ចឹងគាត់តែឆេះតែបន្តិចធុងខ្សែផ្សែងតែបន្តិចទឹកនោះវាauto បាញ់ទៅហ្នឹងហើយអញ្ចឹងវាអត់ឆេះផ្ទះអស់ទេហ្នឹងហើយហើយយើងដឹងថាអអាផ្ទុះខ្សែភ្លើងហ្នឹងវាផ្ទុះក្នុងនេះទេគ្មានទៅរករឿងពីណាទេទោសៈដែលវាកើតឡើងក្នុងចិត្តយើងវាមិនមែនមកពីគេជេរទេមកពីអយោនិសោមនសិការៈឃើញចឹងមកពីការធ្វើទុកក្នុងចិត្តមិនដោយឧបាយនៃប្រាជ្ញាជាខឹងគេថាមកពីគេអញ្ចេះមកពីគេអញ្ចោះហ្នឹងគឺដោយអយោនិសោឃើញទេហ្នឹងហើយតែកាលណាកើតយោនិសោមនសិការៈវានឹងជាបច្ច័យឲ្យកើតកុសលជាបន្ទាប់ហើយហ្នឹងហើយហើយនិយាយបែកបន្តិចចុះឧទាហរណ៍ថាពេលគេជេរម្ដងម្ដងច្រើនសឹងអីណាមិនដឹងប្រមាណអ្នកហើយវាយើងតាមដានពីណាជេរយើងខ្លះហ្នឹងហត់ប៉ុណ្ណាយើងគិតចារណាមើលអូហើយខ្លះបង្កើត account ខ្មោច account fake អត់ទាំងដាក់រូបមែនតែនផងហើយម្នាក់ម្នាក់ដឹងគេដាក់ account ប៉ុន្មានគឺចង់ធ្វើឲ្យយើងក្តៅគេជេរឲ្យច្រើនទៅហើយយើងជាដេកលក់ដោយសារអញ្ចឹងពីណាឈ្នះអ្នកជេរឈ្នះយើងនោះហើយហ្នឹងហើយតែកាលណាយើងមានធម៌អប់រំចិត្តគេឈ្នះឈ្នះតែគេបើតែយើងព្យាយាមឈ្នះចិត្តយើងឯនេះឃើញទេនឹងអញ្ចឹងមាគាពធហ្នឹងមិនមែនរឿងទុនខ្សោយអីទេមិនមែនទេការមិនតបតស្អីស្អីទៅវាមិនមែនរឿងទុនខ្សោយអីទេវាគ្មានទេព្រោះតទៅវិញក៏វាអត់ប្រយោជន៍ឃើញទេឥឡូវសួរតែតទៅវិញបានប្រយោជន៍ស្អីវាមិនបានម៉ាំងទៅម៉ាំងមកហើយកើតតែបាបហ្នឹងឃើញទេហ្នឹងហើយកាលណាយើងអត់តទីមួយវាអត់ខុសហើយទៅតដោយកំហឹងមានកំហុសណាចេញទៅជាពាក្យប្រមាថចេញទៅជាពាក្យឌឺដងចេញទៅជាពាក្យជេរបចោវិញទៅវាមកដបង4វាមានអីលើសគ្នាបើយើងនិយាយពីផ្លូវច្បាប់វិញកាលណាយើងតទៅតឹងទៅតែងយើងនឹងលែងទៅជាជនរងគ្រោះហើយយើងទៅជាជនបកចំនួននេះជួនកាលគេកាន់ជេរយើងដែលយើងទ្រាំបានយើងវាយគេទៅយើងទៅជាអ្នកបករបួសស្នាមទៅវិញឃើញទេហ្នឹងហើយពេលច្បាប់មកកាត់ទោសគេមិនឲ្យយើងឈ្នះព្រោះគេធ្វើតែជេរហ្នឹងហើយយើងបានវាយគេទៅវិញដោយការមិនមានការអត់ធ្មត់អីចឹងណាឧទាហរណ៍អញ្ចឹងដែលថាគេជេរខ្ញុំច្រើនហើយខ្ញុំគ្មានទៅប្រតិកម្មជេរវិញឬក៏តបតវិញហ្នឹងសួរថាលឺច្រើនចឹងមកចិត្តនឹងវាជាល្អករហូតមែនថាអត់ទេមានពេលខ្លះក៏វាបដិខៈថ្នាំងថ្នាក់ដែរប៉ុន្តែសតិរលឹកដឹងថាទោសកំហុសមិនមែនគេទេគឺតួចិត្តដែលមិនបានអប់រំនេះឯងអញ្ចឹងយើងមានការងារធ្វើមួយចិត្តយើងណាដូចខ្ញុំលើកឧទាហរណ៍មិញអញ្ចឹងណាហ្នឹងហើយនៅក្នុងសតិប្បដ្ឋានសូត្របងសំដែងគណៈហ្នឹងគឺជាពេលវេលាដែលយើងត្រូវប្រតិបត្តិធម៌អាគណៈបដិខៈគណៈថ្នាំងថ្នាក់នោះតោសៈតោសង្វេចិត្តតាំងសៈតោសង្ចិត្តន្តបជានេតិចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈអញ្ចឹងគណៈហ្នឹងបើយើងមិនដឹងចិត្តយើងនឹងទេឥឡូវទៅគិតពាក្យគេយើងដោះស្រាយទោសៈរបស់យើងមិនរួចដូចគ្នានឹងពេលដែលភ្លើងផ្ទុះសេខ្សែភ្លើងឆេះផ្ទះយើងហ្នឹងបើយើងមិនបលុតផ្ទះយើងហ្នឹងយើងអាឡ័យទៅរកហេតុថាពីណាដុតផ្ទះអញហ្នឹងរួមអ្នកដុតមិនតាន់ឃើញផ្ទះយើងឆេះអស់ហើយអញ្ចឹងណាឥឡូវយើងចារណាមើលផ្ទះយើងកំពុងតែស្ងៀមឆេះអីមករឿងចាំបាច់មិនបលុតណាហ្នឹងហើយបលុតផ្ទះយើងហ្នឹងបលុតភ្លើងនៅផ្ទះយើងហ្នឹងឲ្យវាលុតសិនមានទៅរករឿងទៅអីអាណាមកដុតហ្នឹងទុកគិតក្រោយចុះប៉ុន្តែសំខាន់ដែលកំពុងឆេះគឺត្រូវតែបលុតហើយបើយើងអត់មានមេគាហ្នឹងទេមិនដឹងបលុតមិនទេអញ្ចឹងបានខ្ញុំចេះតែទឿសដាស់តឿនថារៀនស្គាល់ចិត្តហ្នឹងសិនហើយចាំយើងមករៀនប្រសូតអីផ្សេងទៀតហ្នឹងគឺថាកាន់តែមានលំនឹងល្អហ្នឹងហើយកាន់តែយល់ថាហេតុអីបានសន្តានចិត្តឬក៏សភាពនៃបតីនៃព្រះអរិយៈទាំងឡាយឬក៏ រហូតដល់ព្រះសម្មាសម្ពុទ្ធនឹងគឺថាព្រះអង្គញញឹមទាំងគ្រាដែលថាអាក្រក់ខ្លាំងឬក៏ល្អខ្លាំងហ្នឹងគឺថាព្រះពុទ្ធញញឹមជានិច្ចញញឹមមិនមែនញញឹមឌឺទេញញឹមឃើញហេតុហ្នឹងហើយអញ្ចឹងខ្ញុំគ្មានលក្ខគ្មានអីទេមិនថាខ្ញុំតិចល្អោករហូតមែនទេពេលជួបអនិច្ចារម្មណ៍វាជារឿងធម្មតាមិនបានវាអញ្ចឹងចេះធម៌ប៉ុណ្ណឹងហើយមិនក៏នៅបដិខៈដែរដុកទ័រក៏ផ្ដាសាយដុកទ័រក៏ចេះចុកចកេះចុកខ្នងវាធម្មតាបើគាត់ថានៅពេលដែលយើងដឹងថាប្រភពជំងឺនឹងយ៉ាងម៉េចយ៉ាងម៉ាត្រូវដាក់ថ្នាំអីវាដឹងណាដឹងជាងអ្នកអត់យល់បាទហើយរឿងនេះមានតែការសិក្សាដោយខ្លួនឯងទេដែលដឹងប្រយោជន៍ហើយអ្នកដែលគាត់រៀនយល់ពីសភាពចិត្តទាំងអស់ហ្នឹងណាបើខ្ញុំនិយាយថាខ្ញុំមិនចេះទាស់ចិត្តខ្ញុំមិនចេះបដិខៈមិនចេះថ្នាំងថ្នាក់ក៏គាត់អត់ជឿខ្ញុំដែរអ្នកដែលរៀនចេះចិត្តចេតសិករូបច្បាស់ហ្នឹងហើយអញ្ចឹងខ្ញុំមិនអាចនិយាយកុហកបានទេខ្ញុំត្រូវនិយាយត្រង់ហើយព្រោះកូនសិស្សពធស្គាល់វិជាគុណគ្រូហើយអីសួរថាខ្ញុំឆ្លើយត្រង់ថាខ្ញុំនៅតែមានបដិខៈថ្នាំងថ្នាក់ជាមួយនឹងអនិច្ចារម្មណ៍ដែរសួរថាគាត់ឈប់រៀនទេគាត់កាន់តែចង់រៀនហ្នឹងហើយពីព្រោះអីពីព្រោះវាជាការពិតហើយស្គាល់កម្រិតថាទោសៈត្រូវលះបានដោយបុគ្គលថ្នាក់ណាទល់តែព្រះអនាគាមីឯណោះបានលះទោសៈនឹងបានហើយបទជនញុកឲ្យចេះថាមិនចេះខឹងហ្នឹងឃើញវាមិនស្គាល់ខ្លួនឯងទេវាមិនស្គាល់ទេហ្នឹងហើយទេថាខ្ញុំនិយាយថាខ្ញុំនៅខឹងខ្ញុំនៅជាប់ជាពាក់ខ្ញុំនៅអីចឹងហើយអ្នកដែលគាត់រៀនចេះចិត្តចេតសិករូបគាត់ឈប់រៀនអត់ទេគាត់កាន់តែចង់រៀនវាយល់ច្បាស់ហើយមានតែយើងមិនយល់ពីដំណើរចិត្តទេចេះតែអួតទៅអូនៅនេះសង្ស័យសម្រាប់ធัวហើយអូនៅនេះគុណធម៌ខ្ពស់ណាស់អូព្រះអង្គនេះសិតតែដល់ណេដល់ណាហ្នឹងហើយមកពីមិនយល់ហ្នឹងហើយតែយល់ហើយលោកហ៊ាននិយាយថាលោកមានកិលេសនៅតែជ្រះថ្លាអញ្ចឹងលោកត្រង់ធ្វើហឹមដូចអស់កិលេសហ្នឹងអាហ្នឹងអត់ស្រួលទេមួយទៀតកម្មជារបស់ខ្លួននឹងឈ្មោះ Facebook អញ្ចឹងសូមគោរពជំរាបសួរលោកគ្រូដោយសេចក្តីកោតក្រែងយ៉ាងក្រៃលែងពីខ្ញុំបាទពីចម្ងាយហើយខ្ញុំបាទបានស្ដាប់លោកគ្រូជាង20ឆ្នាំហើយអូយូរណាស់ហ្នឹងហើយខ្ញុំចាប់ផ្ដើមតាយតាមកាសែតហ្នឹងវាជា20ឆ្នាំហើយបើគិតគុណគូមកចាប់ដើមទេសនាខ្លះៗពីឆ្នាំ98 99មកទេសនាបើទេសនាក្រណយកមករួចខ្លួនតាំងពីបួសភ្លាមដូចថាតួនាទីណាអាហ្នឹងដឹងហើយខ្លួនឯងក៏មិនយល់ទេចាំឡើងទេតាំង92មកតែបើចាប់ដើមទេសនារបៀបណែនាំមិនតាន់ចូលបរមត្តអីទេពី98 99មកហ្នឹងហើយអាចបញ្ជ្រាបនៅបរមត្តធម៌ពីឆ្នាំ2001មកអញ្ចឹង2001មកចាប់ដើមថតកាសែតហ៎ប្រហែលជា2002 2003អីហ្នឹង2003 2004ប៉ុន្តែពី2001 2002ហ្នឹងនឹងចាប់ផ្ដើមចែកកាសែតហ្នឹងហើយធ្វើធម្មទានតាមកាសែតហើយជា2004 2005ហ្នឹងចាប់ផ្ដើមផ្សាយវិទ្យុពោធិ៍សាត់ ហ្នឹងហើយនិយាយទៅនៅជាភិក្ខុសានជាហ្នឹងផ្សាយវិទ្យុជិត20វិទ្យុបើកាលហ្នឹងស្ដាប់តែចាស់ចាស់ខ្ញុំគិតថាស្ដាប់តែចាស់ចាស់ហើយឥឡូវមកដល់ពេលនេះចាស់ចាស់អ្នកស្ដាប់ហ្នឹងក៏ស្លាប់ជិតអស់ហើយឥឡូវនៅមានវិទ្យុខ្លះខ្លះដែលគាត់នៅផ្សាយណាមិនជាច្រើនដូចមុនទេដោយសារប្រព័ន្ធតាម Facebook តាម YouTube ហ្នឹងវាងាយស្រួលជាងអីតទៅទៀតហើយខ្ញុំបាទមានមោទនភាពចំពោះលោកគ្រូណាស់ក៏បានយកលោកគ្រូជាគ្រូនៅក្នុងចិត្តរបស់ខ្ញុំតាំងពីជាង20ឆ្នាំមុនមកម្លេះតែគួរឲ្យស្ដាយមិនដែលបានជួបលោកគ្រូផ្ទាល់ម្ដងសោះបាទហ្នឹងហើយនៅចិត្តដូចនៅឆ្ងាយឲ្យតែស្ដាប់ឲ្យតែសិក្សាទៅគឺថាដូចនៅចិត្តតែនៅគៀកគ្នាមិនស្ដាប់មិនសិក្សាដូចនៅឆ្ងាយហ្នឹងហើយ Lovely Joy ជំរាបសួរលោកគ្រូខ្ញុំមានសំណួរតើធ្វើយ៉ាងណាអាចរកកល្យាណមិត្តបានខ្ញុំឧបមាអញ្ចេះថាដើម្បីបានផ្កាគឺ Lovely Joy ត្រូវតែជាឃ្មុំឬក៏ជាភូមិរាទៅ Lovely Joy នឹងទៅក្រេបផ្កាតែបើ Lovely Joy ជារុយ Lovely Joy មិនទៅរកផ្កាទេប្រកាសជាទៅរករបស់ស្អុយស្អុយក្នុងទីនេះគឺអបាយមុខផ្សេងផ្សេងណាបាទមានល្បែងស្រីល្បែងស្រាបាបប្រមិតការដើរលេងខុសកាលចាយវេខុសរឿងអីហ្នឹងអធម៌ប្រព្រឹត្តអធម៌ផ្សេងផ្សេងហ្នឹងគឺជារបស់ស្អុយអញ្ចឹងយើងខ្លួនយើងជាអីយើងនឹងបានរបស់នោះតាមបំណងហ្នឹងហើយសត្វលោកត្រូវគ្នាដោយធាតុណា Lovely Joy ព្រះអង្គសម្ដែងឧទាហរណ៍ប្រសូតមួយដែលព្រះអង្គសម្ដែងពេលព្រះអង្គឆាន់ត្រង់ហើយហ្នឹងភិក្ខុដើរចង្ក្រមហើយមានគ្រូធំធំមួយហ្នឹងមានព្រះសារីបុត្រព្រះមោគលានព្រះអនន្តអីជាដើមហ្នឹងលោកដើរចង្ក្រមស្រួលស្មងហើយមានសិស្សរបស់លោក500ដើរតាមក្រោយហើយព្រះអង្គត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយឃើញទេនោះពួកភិក្ខុទាំងឡាយដើរជាជួរអ្នកទាំងឡាយឃើញទេក្រាបទូលព្រះអង្គខ្ញុំព្រះអង្គឃើញចឹងទៅបានព្រះអង្គថាមនាលភិក្ខុទាំងឡាយភិក្ខុ500ដែលដើរតាមសារីបុត្រសុទ្ធតែជាអ្នកសម្បូរដោយបញ្ញាណាសំមកអញ្ចឹងព្រះសារីបុត្រលោកសម្បូរបញ្ញាហើយភិក្ខុ500ដែលដើរតាមប្រមោគលានសុទ្ធតែអ្នកពូកែខាងរិទ្ធណាប្រមោគលានលោកជំនាញខាងរិទ្ធហើយពួកភិក្ខុដែលដើរតាមព្រះមហាកស្សបៈសុទ្ធតែជាអ្នកត្រួតត្រងធុដងអញ្ចឹងណានៅធៀបចឹងទៅរកគ្រូប៉ះចឹងហើយអ្នកដែលដើរតាមព្រះអនុរុទ្ធគឺសុទ្ធតែជាអ្នកមានចក្ខុដូចជាទឹកព្រោះទឹកបច្ចៈកកាណាំងយតិទាំងនរុទ្ធោនរុទ្ធហ្នឹងលោកកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានចក្ខុជាទឹកហើយអ្នកដែលដើរតាមព្រះអនន្តសុទ្ធតែជាអ្នកចូលចិត្តសិក្សាចូលចិត្តស្ដាប់ឃើញវាមានធាតុអញ្ចឹងទៅនៅមួយគ្រូអញ្ចឹងដែរឃើញទេអញ្ចឹងមុននឹងរកថាមិត្តល្អមិនហ្នឹងគឺយើងសំលៀងខ្លួនយើងវាអញ្ចឹងដែរដូចយើងចូលចិត្តផឹកស្រាអញ្ចឹងហើយយើងចង់បានទៅរាប់អានអ្នកអត់ផឹកមិនវាមិនទៅរកអ្នកផឹកដែរអញ្ចឹងហើយយើងចូលចិត្តដើរលេងយប់ហើយយើងទៅចូលចិត្តអ្នកអត់ដើរលេងយប់ដែរអត់ទេវាត្រូវទៅរកគ្នាចុងហើយ ធាតវាត្រូវគ្នាអញ្ចឹងអញ្ចឹងយើងចង់បានមនុស្សមិនសាងខ្លួនយើងជាមនុស្សអញ្ចឹងចង់បានមនុស្សល្មិចសាងខ្លួនយើងជាមនុស្សអញ្ចឹងអញ្ចឹងណាព្រោះអាធាតហ្នឹងឯងវារត់ទៅរកមនុស្សដូចអញ្ចឹងព្រោះចំណង់ចំណូលចិត្តយើងវាអញ្ចឹងយើងស្រឡាញ់អំពើបែបណា វានឹងជាបច្ច័យឲ្យយើងចូលទៅរកមនុស្សមានសភាពបែបនោះនឹងចឹងមិនឯងឯងណាមិនងាយងាយយើងចេះថាចង់ក៏បានកល្យាណមិត្តចង់បានអីមិត្តប៉ុន្អញ្ចឹងមិនមែនគេជេរអ្នកប្រាជ្ញទេប្រហែលសម្ដេចតាពិនសែមនៅតែក្មេងៗជេរឃើញទេហើយគាត់មានធាតអីវាធាតអត់ដូចលោកនោះណាទៅដើរមួយលោកវាអត់កើតទៅស្ដាប់លោកមិនកើតបើធាតវាមិនដូចលោកហើយអ្នកដែលជ្រះថ្លាមួយលោកបានទៅជួបគេសប្បាយចិត្តសឹងអីនោះមកពីអីវាមានធាតដូចលោកនោះមានសេចក្តីជ្រះថ្លាក្នុងការប្រតិបត្តិរបស់លោកនោះយេប៉ុន្តែនៅក្នុងមង្គលសោតនៅក្នុងមង្គលសោតក៏ព្រះអង្គសម្ដែងពីទោសនៃការសែបគប់គុណនៃការសែបគប់អសេវនាជាពេលលាណាំងការមិនសែបគប់បុគ្គលពេលបណ្ឌិតានញ្ញសេវនាការសែបគប់បណ្ឌិតយ៉ាងឲ្យលោកប្រាប់ទៀតបណ្ឌិតមានលក្ខណៈសម្គាល់ល្មិចគឺស្អាតដោយកាយស្អាតដោយវាចាស្អាតដោយចិត្តហើយបើយើងមិនយល់អាស្អាតនឹងដោយខ្លួនយើងយើងទៅរកច្រឡំណាអញ្ចឹងបើទោះតែយើងរៀនពីលក្ខណៈបណ្ឌិតពិតមែនប៉ុន្តែយើងរៀនពីអាតួស្អាតនឹងស្អីស្អាតដោយកាយគឺកាយកម្ម3មិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិនសែបសូរាបូកបញ្ចូលផងហ្នឹងផ្លូវកាយផ្លូវវាចាហ្នឹងគឺមិនកុហកមិននិយាយទគោះបោះបោកមិននិយាយញុះញង់មិននិយាយពាក្យរយរេអត់ប្រយោជន៍ទេហើយបើយើងចូលចិត្តតែនិយាយញុះញង់គេហើយយើងទៅចង់រាប់អានអ្នកអត់ញុះញង់មិនកើតវាមានតែចូលចិត្តអ្នកអេកអូចដូចគ្នាហ្នឹងហើយបានសបាយមិនចឹងវារត់ទៅរកគ្នាចុះដូចយើងចូលចិត្តជេរអញ្ចឹងយើងទៅចូលចិត្តរាប់អានអ្នកអត់ជេរមិនកើតវាមានទៅរកអ្នកជេរដូចគ្នាហ្នឹងហើយវាសបាយជេរអត់យើងលេះលោះនិយាយពាក្យអត់ប្រយោជន៍ច្រើនហើយយើងដែលទៅចូលចិត្តអ្នកនិយាយមើងម៉ាត់វាប្រកាសទៅរកអ្នកលេះលោះដូចគ្នានោះហើយដើម្បីបានលេះលោះសបាយអត់ប្រយោជន៍នោះអញ្ចឹងហើយមโนកម្ម3ហ្នឹងគឺអព្យាបាទៈអនិភិជាសម្មាទិដ្ឋិអ្នកដែលមានអានោះជាលក្ខណៈសម្គាល់បណ្ឌិតនោះហើយយើងនឹងមិច្ឆាទិដ្ឋិឲ្យប្រប្រែកជឿតែរឿងប្រេះផ្ដាស់ហើយសួរយើងខ្សែគប់បណ្ឌិតបានទេអត់ទេហ្នឹងហើយតែបើធាតមានសម្មាទិដ្ឋិរមកដូចប្អូនមួយតាមពិតគាត់ត្រូវទៅខ្មែរទេប៉ុន្តែគាត់សុំជិះយន្តហោះស្កាត់មកអូស្ត្រាលីជួបព្រះអង្គសានសុជាសិនមកអរគុណគាត់ថាគាត់យល់ថាអាហ្នឹងវាមិនត្រូវតែវារត់តល័យកអីយកមកប្រាប់គេថាអាហ្នឹងវាមិនត្រូវវាបានឃើញគាត់មានពុទ្ធសម្មាទិដ្ឋិគាត់យល់ត្រូវដល់គាត់ស្ដាប់ព្រះអង្គសានសុជាលើកពីធัวព្រះអង្គមកសំដែងមកអាហ្នឹងខណៈគាត់និយាយវាមិនចេញឃើញវាមានធាតនងឯងថ្ងៃមុនទៅខ្មែរក៏គាត់មកហ្មងទៀតដែរស្មានថាបាត់ព្រះអង្គសានសុជាទៅជាបាសកគាត់លែងជ្រះថ្លាគាត់នៅមកជួបថ្ងៃមុនដែរដូចថ្ងៃផ្ទះបងនិយាយមិនដែរគាត់មកថ្ងៃណាខ្ញុំភ្លេចបញ្ចាំមនុស្សហ្នឹងអញ្ចឹងវាតោះតែក្នុងយើងនោះវាមានអីដែរណាអញ្ចឹងដើម្បីសាប់គប់កល្យាណមិត្តបានសាប់គប់បណ្ឌិតបាន Lovely Joy ត្រូវរៀនពីធម៌របស់បណ្ឌិតហើយពិនិត្យឲ្យយល់ថាមួយហ្នឹងស្អីគេហ្នឹងហើយធ្វើឲ្យវាមាននៅក្នុងខ្លួនយើងដូច្នេះយើងនឹងចេះស្រឡាញ់អ្នកដែលមានធម៌ហ្នឹងហើយយើងនឹងចេះស្រឡាញ់មិត្តល្អមែនហ្នឹងហើយហ្នឹងហើយដូចខាងដើមអញ្ចឹងថាដើម្បីបានកើតទល់តែជាខ្មុំ តែបើជារុយហើយរការខ្ពើមដាក់កាងមុខខ្ពើមនៅប្រហែលសម្ដេចព្រះសង្ឃរាជជួនណាតខ្វះអីអ្នកជេរលោកមកសម័យលោកគ្មានអ្នកជេរលោកអូជេរលោកមកជាពិសេសអ្នកប្រកាន់ធัวបុរាណធัวសម័យជេរលោកអូមានតែយើងរៀនទេដល់យើងរៀនយើងស្រឡាញ់លោកគោរពលោកនេះដឹងតែលោកចេះមែនអីមិនបានយើងទៅគោរពលោកកើតមកវាយើងស្រឡាញ់ការរៀនហើយលោកជាបញ្ញាជនជាបញ្ញាវ័នជាបញ្ញាជនជាអ្នកប្រាជ្ញអញ្ចឹងអ្នកដែលស្រឡាញ់លោកគ្រប់គ្រងលោកវាទល់អ្នកចូលចិត្តរៀនហើយវាយើងអត់ចូលចិត្តរៀនផងធัวឯងមិនដែលចូលរៀនផងកាន់តាមទៅទម្លាប់ហើយដល់លើសម្ដេចសង្ឃរាជលោកឲ្យយកធម៌មកប្រែអីហ្នឹងតេះដៀលលោកទៅធ្លាក់នរកអីណាណីទៀតហីដឹងធ្លាក់នរកទៀតណានេះអានីសាម៉ៅជំរាបសួរលោកគ្រូនិងខ្ញុំមានសំណួរខ្លះចង់សួរបើមានកូនដាក់ថ្នាំបំពុលម្ដាយតែចៃដន្យគាត់អត់បានស្លាប់ទេព្រោះគេជួយសង្គ្រោះទាន់អញ្ចឹងកូននោះមិនមានទោសធ្ងន់អនន្តរិយកម្មទេតែទង្វើនេះជាទុច្ចរិតកម្មតើទុច្ចរិតកម្មមានទោសដល់ធ្លាក់នរកទេបើទោសៈខ្លះធ្លាក់បានដូចហើយមិនសុំទោសបើសុំទោសហើយធ្វើបុណ្យធ្វើកុសលអីច្រើនទៅវាមិនតាន់ជារារាំងទេអញ្ចឹងណាព្រោះវាអត់តាន់ដល់អនន្តរិយកម្មកុំភ្លេចដឹងខ្លួនហើយសុំកម្មាទោសបំរើគាត់វិញធ្វើបុណ្យធ្វើកុសលឧក្រិដ្ឋមែនទែនព្រោះទោសធ្ងន់ណាទោសចង់សម្លាប់នេះគឺទោសធ្ងន់ណាទោះទៅតែមិនស្លាប់តែបើសិនជានៅតែមិនដឹងខ្លួនទេគិតថាខ្លួនឯងធ្វើត្រូវទៀតទោះគាត់មិនស្លាប់ក៏ដោយអាចធ្លាក់នរកបានណាអាចទៅឧសតនរកដូចមាននុកម្នាក់ឈ្មោះស្អីទេខ្ញុំភ្លេចឈ្មោះទៅនិយាយរឿងសិនណាក៏លោកនឹកឃើញឈ្មោះកូនក៏ព្រាឪពុកនៅសល់តែម្ដាយហើយចង់ទៅជួញស្រុកឆ្ងាយហើយម្ដាយបារម្ភទៅតាមសំពើខ្លាចកូនគ្រោះថ្នាក់ហ្នឹងហើយដល់ខ្លាចកូនគ្រោះថ្នាក់វ៉កូនហើយយើងរស់ស៊ីចិត្តទៅកូនកុំទៅឆ្ងាយម៉ែមើលមិនឃើញខ្យល់រលកសមុទ្រហើយម៉ែមានកូនតែមួយហ្នឹងហើយឯនោះអត់ស្ដាប់ដល់អត់ស្ដាប់ម៉ែនឹងទាញដៃផងទាញសពុតខោអាវផងដោះដៃម៉ែអត់ស្ដាប់ម៉ែទៅពាំងពីមុខទៅពាំងពីមុខរុញម្ដាយនឹងដួលម្ដាយគាត់តែស្លាប់ឯណាអត់បានស្លាប់ឯណាហើយក៏ទៅនេះអត់មានស្លាប់ទេគាត់តែស្លាប់ទេហ្នឹងហើយទោសធ្ងន់ទៅតាមផ្លូវទៅលើកោះមួយនោះកោះនរកអញ្ចឹងនរកហ្នឹងមិនមែនមានតែនរកក្នុងផែនដីមាននរកនៅតាមកោះតាមអីតាមបើឆែតទី5យើងរៀនទៅឃើញហើយមាននរកនៅលើកោះហ្នឹងសើតែពួកមើងមេម៉ែឪដែលមានកងចាក់ខៃនៅលើក្បាលលើច្រើនហើយមាននរកមួយហ្នឹងតាមពិតជាកន្លែងនរកដែលមើលទៅជាកន្លែងសោយទុក្ខប៉ុន្តែដល់បាបឲ្យផលដល់បាបឲ្យផលគាត់ឃើញជាវិមានឃើញជាប្រាសាទល្អហើយសំឡេងស្រែករបស់សត្វនរកទាំងឡាយវាទៅជាដូរតន្ត្រីកន្លែងសប្បាយហើយអាកងចាក់ខៃក្បាលនរកធ្លាយហូរឈាមមកនេះវាឃើញជា មកុដទ្រង់គ្រឿងអីចឹងណាវាឃើញអញ្ចឹងទៅសុំគេពាក់ខ្ញុំសុំលេងផងមកសត្វនរុថាឈួតទេអានេះជាគ្រឿងធ្វើទុកយើងណែឯងខ្លាចទេដល់ហើយចង់ថាគេណែឯងកុហកយើងណែឯងចង់ឲ្យយើងលេងណែឯងអត់ចង់ឲ្យយើងហើយបានសត្វនរកហ្នឹងវាដល់ពេលវេលាដែលត្រូវអស់កម្មមកក៏គិតថាអូនៅនេះប្រហែលជាអ្នកធ្វើបាបម៉ែឪដូចអញដែរហើយតំណងជាអញអស់កម្មហើយរាល់ដងលើកចេញពីក្បាលអត់រួចលើកហ្នឹងលើកចេញបានលើកចេញបានដាក់ទៅលើក្បាលមិត្តវិន្ទុកៈណានិយាយចឹងមិននឹកឃើញមិត្តវិន្ទុកៈមាននប់ហ្នឹងខៃក្បាលទៅងាប់ទៅងាប់ហើយកើតនរកនៅនឹងបដ ாய் ខៃរហូតតទៅអញ្ចឹងធ្លាក់នរកហ្នឹងនរកទាំងរស់ដំបងប៉ុន្តែខៃមកឆ្វាច់ងាប់ហើយណាងាប់ហើយកើតជាសត្វនរកបដ ாய் ហើយក៏ត្រូវអឺកងចាក់នឹងខៃលើក្បាលអស់តែនៃឆ្នាំហ្នឹងហើយអញ្ចឹងបានទេមួយម៉ែឪនឹងមានពាក្យធំពាក្យតូចឆ្លោះតោះតេងអីយើងគូភ្ងាខ្លួនសុំកម្មាទោសបាទលើងណាលើងហ្នឹងខ្ញុំដល់ខ្ញុំមានកូនទៀតមកខ្ញុំចេះតែកាន់តែនឹកឃើញគុណឪពុកម្ដាយនឹងអស្ចារ្យអស្ចារ្យប៉ុន្តែយើងកើតមកយើងធំដឹងក្តីទៅជួនកាលកូនខ្លះបានទំនុកបំរុងគ្រួសារអីចេះចុះទៅវាក្អេងវាក្អាងទៅវានឹកគុណម៉ែគុណឪវាមិនឃើញឃើញតែខ្លួនឯងអ្នកពិបាកអញ្ចឹងណាហើយប៉ុន្តែយើងវាអត់ចាំទេកាលយើងនៅទូចទូចគាត់ធ្វើអីខ្លះសម្រាប់យើងដល់ខ្ញុំក៏វាដឹងដែរមើលប្អូនខ្ញុំដឹងដែរតែដឹងមិនដល់ពេលចិញ្ចឹមកូនខ្លួនឯងចិត្តនឹងវាល្មិចដេកវាពេញភ្នែកទេកូនស្រែកវាស់មកភ្ញាក់ណាធំជាងកូនទៀតឃើញទេឲ្យតែមើលសជាតិទៅខ្ញុំនឹកឃើញម៉ែខ្ញុំឯងឈឺយកទៅពេទ្យទៅមិនបាន3 4ដងឯងហើយបើខ្ញុំខ្លួនឯងទៅឈឺតែរហូតហ្នឹងម៉ែខ្ញុំនឹងពិបាកមិនទៅឲ្យតែកូនឈឺម្ដងនោះខ្ញុំនឹកឃើញទុកលំបាកម៉ែខ្ញុំម៉ែឪខ្ញុំហ្នឹងហើយដល់ចឹងទៅបានជាខ្ញុំតាំងពីនៅជាលោកទេសនាហ្នឹងតែងតែប្រាប់កូនចៅថាតនេឧស្សាហ៍ឲ្យសួររឿងពីអតីតកាលរបស់យើងកាលយើងនៅតូចយើងឈឺយើងអីយ៉ាងនេះយ៉ាងនោះណាបាទអានឹងបានយើងមានមនោសញ្ចេតនាតែបើយើងអត់ដែលរំលឹកគ្រាកាលដែលយើងនៅតូចយ៉ាងម៉េចយ៉ាងម៉ាខ្លះទេនោះអីចាស់ម៉ែឪយើងក៏ចាស់ទៅក៏ធ្វើការលែងកើតទៅលោតែយើងនឹងទៅធ្វើការចិញ្ចឹមគ្រួសារផងយូរទៅកមើតដាក់ម៉ែឪទៀតអញ្ចឹងណាប៉ុន្តែបើសិនជាយើងអាសានឹកឃើញពីរឿងការដែលយើងនៅតូចមនុស្សដែលយើងគួរថ្វាយអង្គមម៉ែឪយើងនឹងតែមកខ្ញុំថ្វាយអង្គមអត់ស្ដាយដៃទេខ្ញុំថ្វាយអង្គមម៉ែខ្ញុំទៅជួបខ្ញុំថ្វាយអង្គមអត់ស្ដាយដៃទេហើយមិនមែនធ្វើទេមិនមែនតែថ្វាយឲ្យគេឃើញទេស្ងាត់ក៏ខ្ញុំថ្វាយអង្គមម៉ែខ្ញុំដែរខ្ញុំទៅខ្មែរតែគួរតែថ្វាយអង្គមគាត់មែនហ្មងហ្នឹងហើយមកពីអីមកពីយើងមិនមែនកើតមកធំចឹងណាពីទូចមកនឹងពិបាកស្អីខ្លះយើងឥឡូវវាមានវិទ្យាសាស្ត្រនេះទំនើបណាភីអីហ្នឹងវាដាក់ទៅវាស្រួលកាលវាក្មេងម៉ែអូនចាំមកបន្ទាប់គក់ខ្ញុំកាលនៅលើភ្លឺគាត់នឹងអាចប្រចតាមជនបទចឹងតាជូខ្ញុំនៅចិត្តហ្នឹងហើយគាត់គ្មានខ្ពើមានអីទេហូបបាយហើយឃើញទេបាទចឹងនឹងសំណួរទី1សំណួរទី2ប្រហែលឆ្នាំនេះខ្ញុំមានអារម្មណ៍ប្លែកមានរឿងខ្លះធ្វើឲ្យមិនសូវមានទំនុកចិត្តខ្លួនឯងចេះតែខ្លាចធ្វើអ្វីមួយខុសចឹងទោះតែពិនិត្យមើលទៅអត់ឃើញមានស្អីទេទៅអស់ចិត្តចេះតែមានអារម្មណ៍គិតអីខុសផ្ដេសផ្ដាស់ច្រើនរហូតចេះតែខ្លាចខ្លួនឯងភ្លេចសតិភ្លេចខ្លួនធ្វើអីខុសឆ្គងផ្ដេសផ្ដាស់មិនដឹងខ្លួនប្លុកច្បោះទៀត ដោយអត់ដឹងអ្វីគួរធ្វើនិងអ្វីមិនគួរធ្វើខ្លាចខ្លួនឯងកំពុងធ្វើអ្វីមួយដោយអត់ដឹងខ្លួននៅអ្វីកំពុងធ្វើនិយាយទៅមិនសូវមានការជឿជាក់លើខ្លួនឯងរឿងខ្លះទៀតឃើញផ្ទាល់ភ្នែកហើយនៅមិនសូវជឿទៀតទាល់តែឲ្យគេជួយមើលទើបអស់ចិត្តចេះតែខ្លាចគិតអីផ្ដេសផ្ដាសច្រើនរហូតខ្លាចសឹងគ្រប់រឿងតើខ្ញុំពិតជាមានជំងឺរវើរវាយសរសៃប្រសាទមែនទេលោកគ្រូទន្ទឹមនឹងនេះខ្ញុំកំពុងតែរៀនបរមៈបានចប់អកុសលចិត្ត12ហើយដោយសង្ឃឹមថាពេលរៀនចប់អស់នឹងមានលំនឹងផ្លូវចិត្តរឹងមាំឡើងវិញហើយជាជំងឺផ្លូវចិត្តជាពីជំងឺផ្លូវចិត្តនេះសូមអរគុណលោកគ្រូបាទរៀនធម៌កុំរៀនចង់ឲ្យជឿចង់ឲ្យជាកុំរៀនចង់ឲ្យមានលំនឹងផ្លូវចិត្តអីដឹងទេថាសេចក្តីទុក្ខកើតពីតណ្ហាចង់បាននោះក៏តណ្ហាដែរចឹងត្រូវរៀនដោយសេចក្តីជ្រះថ្លាដោយការជឿជាក់លើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយប៉ុន្តែដូចខ្ញុំថាអញ្ចឹងឡប់ញញឹកញឹកអញ្ចឹងថានៅពេលណាការសិក្សានៅមេគាពធប្រកបដោយសទ្ធានិងបញ្ញាហើយសទ្ធាបញ្ញាវាចេះធ្វើការហើយណាធាតខ្វល់យ៉ាងនេះយ៉ាងនោះនឹងវាមិនមែនជាតួសទ្ធានិងតួបញ្ញាទេវាជាតួកិលេសវាជាតួអកុសលធម៌នៅពេលដែលសទ្ធានិងបញ្ញាចេះតែចម្រើនឡើងស្របពេលដែលពិចារណានៅពាក្យរបស់ព្រះអង្គសទ្ធានិងបញ្ញានឹងវាចេះរៀបចំសភាពចិត្តរបស់យើងហើយអញ្ចឹងណានឹងអញ្ចឹងរៀនព្យាយាមរៀនចប់ចិត្តចេតសិករូបហ្នឹងទៅហើយមានទុនពិសេសរៀនសតិប្បដ្ឋានអាហ្នឹងនៅពេលហ្នឹងគឺជាឧបាយនៃការប្រមូលការគិតហ្នឹងមកនៅជុំវិញសកម្មភាពរបស់យើងហ្នឹងដោយច្រើនហ្នឹងដូចជាអរិយាបថបពៈអញ្ចឹងកំពុងដើរក៏ដឹងថាដើរដេកក៏ដឹងថាដេកជាដើមហ្នឹងហើយសុទ្ធតែជាការបង្វឹកបង្ហាត់ផ្លូវចិត្តហ្នឹងឲ្យមានលំនឹងហ្នឹងហើយអានឹងប្រាប់តែប៉ុណ្្នឹងសិនទេនិយាយចង់ចេញចិត្តច្បល់ណាក់ជំរាបសួរលោកគ្រូរឿងព្រះពុទ្ធឥណ្ឌាមានភាពស្រដៀងគ្នានឹងបីដកដែរឬទេស្រដៀងច្រើនដែរតែមានកន្លែងខ្លះក៏មិនត្រូវខុសទាំងធម៌ទៀតក៏មានដែរស្ដាយបើសិនជាថតរឿងហ្នឹងណាបានពិគ្រោះជាមួយអ្នកចេះធម៌ព្រោះវាជាខ្នាតធំជាកុនខ្នាតធំហើយផ្សាយទូទាំងពិភពលោកប៉ុន្តែកន្លែងខ្លះវាមិនត្រឹមតែរឿងប្រវត្តិខុសប្រវត្តិអីតិចតួចខ្ញុំមិនសូវចាប់អារម្មណ៍ទេប៉ុន្តែខុសធម៌តែមកនិយាយធម៌ខុសហ្មងកន្លែងខ្លះហើយថាកន្លែងខ្លះចឹងចុះវាមានកន្លែងខុសមកយកជាកតិអត់បានកន្លែងខ្លះតែសរុបមកអ្នកនិពន្ធមានកម្រិតអ្នកនិពន្ធអត់ចេះធម៌អ្នកនិពន្ធចេះតែប្រវត្តិតាមឥណ្ឌាហ្នឹងហើយប្រវត្តិក៏មានការខុសគ្នាខ្លះដែរប្រវត្តិតាមបៃដកអត្ថកថាតែដូចខ្ញុំថាប្រវត្តិខុសគ្នាខ្ញុំមិនសូវចាប់អារម្មណ៍ទេតែខ្ញុំចាប់អារម្មណ៍ពីរឿងខុសធម៌ព្រោះប្រវត្តិទោះនិយាយត្រូវទោះនិយាយមិនសូវត្រូវអីក៏វាមិនបានបញ្ចូលទិដ្ឋិរបស់មនុស្សឲ្យខូចទេក៏ប៉ុន្តែអាការបញ្ចូលទិន្នន័យនៃពាក្យពោលដែលយល់ខុសអាហ្នឹងវាបាក់ដែរស្ដាប់ទៅវាត្រឹមតែជាទស្សនៈវាមិនសូវចូលទៅដល់ធម៌មែនទេតែល្អច្រើនមានកន្លែងខ្លះល្អច្រើនមកពាក់ព័ន្ធជំនឿអីហ្នឹងហើយពីការបញ្ចូលសម្លេងទៀតហ្នឹងហើយយើងអត់បានយកតាមអត្ថកថាដែលព្រះអង្គនិយាយចំពោះខ្លួនឯងហៅថាតថាគតអីចឹងណានិយាយអាត្មាដូចតែលោកទូទៅដែរចឹងទៅដល់ចឹងទៅវាឃ្លាតគ្នាឆ្ងាយវាដល់យើងអានបិដកហើយនឹងរឿងទៅវាខុសគ្នាអ្នកបកប្រែហ្នឹងបើសិនជាបានសិក្សាខ្លះពីត្រៃបិដកលោកបកប្រែថាម៉េចពាក្យសម្រាប់ព្រះអង្គផ្ទាល់ហ្នឹងហើយអត់តែចឹងខ្ញុំមើលដល់ណាក៏ឆ្ក គងណាឆ្គងប៉ុន្តែចំណុចល្អមានមិនមែនអត់ទេប៉ុន្តែដោយច្រើនគឺយកតែរឿងទស្សនៈត្រឹមអ្នកអត់យល់ធម៌ចាំតែប្រវត្តិហ្នឹងឯងនេះជាគ្រោះថ្នាក់ពុទ្ធសាសនាអត់នៅត្រឹមទស្សនៈទេណាហ្នឹងហើយចឹងបានយើងចេះបង្កើតអីទស្សនវិជ្ជាពុទ្ធសាសនាអីហ្នឹងអត់ព្រមរៀនពីបរមត្តត្មងអត់ព្រមរៀនធម៌ព្រះត្មងវាគ្រាន់ជាងអត់រៀនទេប៉ុន្តែដល់ចប់អាហ្នឹងទៅគេតំណាងជាតួអង្គនៃអ្នកចេះពុទ្ធសាសនាហើយធម៌វិន័យចោលទៅទេអាហ្នឹងគ្រោះថ្នាក់ធំមកជាងការគេរៀនសាសនាប្រៀបធៀបអីគេយកអរិយមគ្គយកអរិយសច្ចៈអីយកទៅនិយាយសាសនានេះបន្តិចសាសនានោះបន្តិចមកប្រៀបធៀបគ្នាចេះចេះចេះអាវាមិនយល់ទេយកតែពាក្យទាំងដុំនឹងយកទៅចឹងបាននៅក្នុងអនុសង្វចរៈថ្ងៃមុននេះស្ដាប់សម្ដេចយ៉នសេងយាតលោកមានធរណិកាថាចង់ឲ្យមានសាលារៀនពធវិន័យសុទ្ធមួយខ្ញុំគ្រប់គ្រងហើយសូមអនុមោទនាណាបើសិនជាអាចមានសាលានោះប៉ុន្តែរៀនមែនណារៀនមែនហ្មងរៀនពុទ្ធិកាមែនតែនហ្មងគឺអស្ចារ្យនៅព្រះសង្ឃខ្មែរនឹងខ្លាំងរៀនដោយរាល់ថ្ងៃមិនថាយ៉ាងម៉េចទេរាល់ថ្ងៃឲ្យលោកខ្លាំងខ្លាំងរួចព្រោះអីពីព្រោះមុខវិជ្ជាច្រើនខ្ញុំក៏ធ្លាប់រៀននៅនឹងខ្លះដែរយើងរៀនចំណេះទូទៅទាំងអស់សាលារដ្ឋមានអីយើងរៀននឹងដែរអញ្ចឹងវាលើសវិជ្ជាពុទ្ធសាសនាតន្ទិញទួចអញ្ចឹងឲ្យទៅជាអ្នកខ្លាំងពុទ្ធសាសនាហ្នឹងវាទៅមិនរួចអញ្ចឹងធរណិកាថ្ងៃមុនហ្នឹងបើសិនជាអាចធ្វើបានខ្ញុំកណាសូមជាឧបាសកម្នាក់គ្រប់គ្រងសម្ដេចដែលថាត្រូវខ្វះខាតអីហ្នឹងខ្ញុំកណាសូមជាចំណែកឲ្យមានការសិក្សាពុទ្ធសាសនាសុទ្ធសម្រាប់ព្រះសង្ឃមួយផ្នែកមិនមែនទាំងអស់ទេណាសូមគ្រប់គ្រងកន្លែង។